និយាយទៅកាលដែលខ្ញុំធ្វើការក្លឹបកន្លងមកបទពិសោធន៍ដែល8ឆ្នាំហ្នឹងគឺជួបច្រើនខ្លាំងមែនតើគ្រាន់តែរឿងដែលខ្ញុំភ្លេចអត់បានហ្មងគឺមានមួយដែលរបៀបថាខ្ញុំសើបសើបតតដល់ទីបញ្ចប់ហ្មង មានចម្ងល់ក្នុងចិត្តខ្លាំងហ្មង ចាឆ្ងល់ខ្លាំងដោយសាររឿងហ្នឹងអឺរបៀបថាវាស្ដែងស្ដែងខ្លាំងពេកនៅនឹងមុខណា វាតាក់ទងជាមួយនឹងការងារយើង ចាតាក់ទងមួយកន្លែងការងាររបស់យើងអឺនិយាយទៅកាលហ្នឹងដូចជាកំឡុង4 5ឆ្នាំមុនគឺអឺកាលហ្នឹងខ្ញុំអត់ទាន់ធ្វើជា MC ឡើយទេតែខ្ញុំតែងតែកដោដៃគូរបស់ខ្ញុំគាត់ DJ កាលហ្នឹងចាហើយអឺធ្លាប់មានក្លឹបធំមួយដែលគាត់តាក់ទងឲ្យដៃគូរបស់ខ្ញុំហ្នឹងទៅ casting ចូលធ្វើជា DJ ហើយដូចជាមួយថ្ងៃពីរថ្ងៃមុនពេល grand opening club ទេពេលហ្នឹងខ្ញុំក៏បានទៅកដោជាមួយគាត់ដែរទៅកដោដូចថាជូនគាត់ទៅអញ្ចឹងយើងមើលថាគាត់ថ្ងៃហ្នឹងធ្វើបានល្អអត់អីអត់អញ្ចឹងយើងស្រួលប្រាប់គ្នាហើយកំឡុងពេលហ្នឹងខ្ញុំឃើញមនុស្សច្រើនខ្លាំងមែនតើដូចជា10 20នាក់កម្មករគឺគាត់របៀបផ្សែងកញ្ចក់ផ្សែងអីចេញចូលគឺសកម្មខ្លាំងមែនតើហ្មងច្បាច់ទៅច្បាច់មកដើរថារវល់ហើយទៅចែកគ្នាអត់ឈប់អញ្ចឹងទៅដល់ពេលហ្នឹងក៏ធម្មតាតាមហ្នឹងទៅបន្ទាប់ពីបានចូលធ្វើការនៅកន្លែងហ្នឹងគឺយើងមានកន្លែងបន្ទប់ stand by មួយនៅក្រោយឆាកនៅកលៀតឆាកមានដូចជាអ្នកចម្រៀងមានដូចជា DJ យើងនៅហ្នឹងទាំងអស់គ្នាហើយស្រាប់តែចំពេលហ្នឹងពួកគាត់ចេញទៅញ៉ាំជាមួយមិត្តភក្តិគាត់នៅកន្លែងតុកនៅអីនៅខាងក្រៅហ្នឹងហើយខ្ញុំគឺអត់ចូលចិត្តរបៀបថាញ៉ាំគ្រឿងស្រវឹងញ៉ាំអីហ្នឹងគឺខ្ញុំអត់កែទេអញ្ចឹងខ្ញុំនៅ stand by ចាំដៃគូរបស់ខ្ញុំហ្នឹងចេញទៅផ្ទះចាំគាត់ perform ហើយយើងទៅផ្ទះទាំងអស់គ្នានៅពេលហ្នឹងខ្ញុំ stand by ម្នាក់ឯងហើយខ្ញុំឃើញថាដូចមានរបៀបបុគ្គលិកច្រើនណា4 5នាក់គាត់ទៅចែកគ្នានៅក្នុងក្រោយឆាកហ្នឹងគាត់ដើរចូលមកនិយាយថាអូអានេះហែកទៅនេះអានោះហែកទៅនោះហែកធ្វើនេះហែកធ្វើនោះហើយនាំគ្នាដើរឡើងឆាកបាត់ខ្ញុំឆ្ងល់ថាថ្ងៃហ្នឹងមានបញ្ហាអីគេម៉ាស៊ីនផ្សែងខូចឬក៏ភ្លើងហ្វាឬក៏ម៉ាស៊ីនអីមួយខូចដល់ពេលនៅពេលដែលដៃគូខ្ញុំហ្នឹងគាត់ចុះមកវិញគាត់ចុះពីលើឆាកហ្នឹងយើងទៅផ្ទះវិញយើងនិយាយគ្នារឿងហ្នឹងខ្ញុំនិយាយថាថ្ងៃហ្នឹងក្លឹបមានបញ្ហាអីមែនបងបងក្រុមការងារហ្នឹងគាត់ឡើងមកចេញចូលឲ្យទៅចែកគ្នាសកម្មខ្លាំងមែនតើហ្មងទាំងដែលដឹងហើយខ្ញុំដឹងហើយថា rule នៅកន្លែងហ្នឹងតកែគាត់អត់ឲ្យឡើងទៅញញៃនៅលើហ្នឹងទេដាច់ខាតហ្មងពេលដែលមាន DJ មានអ្នកចម្រៀង perform ហាមមានសំបីតែភ្ញៀវចង់ឲ្យ tip ឬក៏ចង់ request ចម្រៀង PR manager ហាមឡើងជន់លើឆាកនឹងដាច់ខាតមកមិនចឹងទេគឺត្រូវមាត់តែហេតុអីបានថ្ងៃហ្នឹងបដ ாய் ឲ្យមនុស្សឡើងច្រើនម៉េះស្រាប់តែដៃគូខ្ញុំគាត់និយាយមកឆ្ងល់ហ្មងគាត់សួរថាមានណាមានមនុស្សណាក្លឹបអាលូនធម្មតាតែថ្ងៃហ្នឹងអត់មានអីណា ចឹងមានន័យថាគ្រីសឃើញម្នាក់ឯង ឃើញម្នាក់ឯងហើយខ្ញុំក៏ពេលហ្នឹងក៏ចាប់ដើមអេដេចមិននេះទេអត់សំណំទេហើយខ្ញុំក៏ទៅជីកសួរគាត់រឿងថ្ងៃដែលចូលទៅ casting ថ្ងៃដំបូងថ្ងៃដំបូងហ្នឹងខ្ញុំថាខ្ញុំឃើញអញ្ចេះឃើញអញ្ចេះថាមានមនុស្សម្នាក់ម្នាក់លើកញ្ចក់លើកអីចឹងទៅប្រាប់គាត់តាមអីដែលខ្ញុំបានរៀបរាប់មុនហ្នឹងអញ្ចឹងគាត់ថាអត់ទេក្លឹបគេធ្វើហើយយូរហើយគេ grand opening ហើយអាណានៅជួសជុលនៅអីទេគឺគេ well done ហើយ តែឃើញច្បាស់ច្បាស់នៅភ្នែក ច្បាស់ហ្មងបងហើយយើងឡើងធម្មតាហ្មងឃើញដូចគាត់មានជើងមានដៃធម្មតាហ្មងហ្នឹងតែដូចជាចម្លើយមកជាអីផ្សេងអញ្ចឹងហ្មង តែមកហឹកដែលទៅធ្វើការនៅហ្នឹងមានអឺឲ្យតម្រុយអីអត់ឬក៏គេមកតែប៉ុណ្្នឹង ច្រើនរឿងខ្លាំងមែនតើនិយាយទៅរឿងហ្នឹងវាមានតាមដំណាក់កាលអឺបើសិនជាអ្នកទាំងអស់គ្នាស្ដាប់រឿងហ្នឹងណាស្ដាប់ដែលខ្ញុំនិយាយពីដើមដល់ចប់ណាគឺរឿងនៅមានតទៅមុខច្រើនទៀតដែលយើងនឹកស្មានអត់ដល់មានថ្ងៃមួយដែលដៃគូខ្ញុំហ្នឹងគាត់គេងគេងសុកសុកគាត់យល់សពគាត់យល់សពថាមានមនុស្សស្លៀកក្បិនក្រហមពីរបីនាក់កាន់សែងអាធុងដែលយើងអត់กระดาษសែនហ្នឹងណាមកជាមួយនឹងនេះហើយក្នុងធុងហ្នឹងមានភ្លើងកំពុងឆាបហើយគេមកគោះខ្មោះផាំងផាំងនៅមុខនៅផ្ទះនៅមុខផ្ទះចាស់គាត់គាត់យល់សពហ្នឹងណាយល់សពថាគេគោះខ្មោះអញ្ចឹងហើយគេស្រែកហៅឈ្មោះក្លឹបហ្នឹងចំចំហ្មងថាក្លឹបនេះអញ្ចេះអញ្ចេះអញ្ចេះត្រូវសែនក្បាលជ្រូកឲ្យអញពីរតាមបើតាមតែខ្ញុំដឹងគឺតកែនៅហ្នឹងគាត់គឺខ្ជាប់ខ្ជួនមែនតែនគាត់សែនដិតដល់មែនតែនព្រោះកន្លងមកកន្លែងហ្នឹងដីហ្នឹងអត់មានអាគេបើក business ឆបានយូរតែគាត់ដើរជោគជ័យល្អខ្លាំងមែនតែនហ្មងហើយពេលហ្នឹងអឺដៃគូខ្ញុំហ្នឹងគាត់ក៏ទៅប្រាប់តកែទៅប្រាប់តកែតាមហ្នឹងតែគាត់យល់សពហ្នឹងហើយតកែគាត់ក៏បានសែនក្បាលជ្រូកពីរតាមហ្នឹងប៉ុន្តែដូចជាគាត់អត់បានទៅអុចធូបផ្ទាល់ទេគាត់រវល់ខ្លាំងគាត់មាន business ច្រើនទៀតដល់ពេលអញ្ចឹងគាត់ឲ្យ manager តែសែនជំនួសដល់ពេលសែនជំនួសអញ្ចឹងហើយខ្ញុំអត់ដឹងថាមិនទេប្រហែលជាគេអត់ព្រមទទួលឬក៏មិនណាពីរថ្ងៃក្រោយក្លឹបហ្នឹងឆេះម៉ត់ហើយខ្ញុំនឹកឃើញដល់អាភ្លើងនៅក្នុងធុងហ្នឹងណា ជាប់ជាមួយនឹងការយល់សពដែលយើងយល់សពឃើញ ចា ធុងដុតกระดาษសែន ចា ទៀត តែដៃគូខ្ញុំគាត់យល់សពហ្នឹងគឺមានភ្លើងមកធុងហ្នឹង មូលហេតុអីបដាឲ្យភ្លើងឆេះក្លឹបហ្នឹង បើនិយាយអីនេះទៅយើងនិយាយឲ្យស្មើភាពហ្មងណាអឺមិនទៅអបិយជំនឿខ្លាំងពេកទេបើនិយាយស្មើភាពហ្មងគឺតាមធម្មតានៅក្នុងក្លឹបនៅពេលដែល យើងផ្ញើសារនៅក្លឹបអញ្ចឹងគេមានថ្ងៃ deadline របស់គេថ្ងៃកំណត់ដែលយើងត្រូវសារហ្នឹងផុតកំណត់អញ្ចឹងពេលហ្នឹងគឺគាត់បើកឲ្យតកែគាត់បើកឲ្យបុគ្គលិកអ្នកយាមក្លឹបអ្នកកាន់ម៉ាស៊ីនភ្លើងកាន់អីហ្នឹងឲ្យគាត់ញ៉ាំជុំគ្នាអញ្ចឹងទៅ party ពេលហ្នឹងពួកគាត់ភ្លេចបិទម៉ាស៊ីនភ្លើងគាត់ស្វឹងខ្លាំងពេកអញ្ចឹងឆ្លៀតអាកាសហ្នឹងគឺវឹបទៅហ្មងអញ្ចឹងបាននៅផ្ទុះសេដូចជាឆេះម៉ាស៊ីនភ្លើងអូបញ្ហាមិនមែនផ្ទុះសេតែភ្លើងទេដោយសារក្លឹបហ្នឹងប្រើម៉ាស៊ីនភ្លើងអត់ប្រើភ្លើងរត់ទេប្រើភ្លើងរត់ប៉ុន្តែរបៀបលាយគ្នាមែនទេ no មែនម៉ាស៊ីនភ្លើងអញចាំតែរបៀបកាប៊ីនភ្លើងកន្លែងតុភ្លើងហ្នឹងយើងត្រូវបិទតែដោយសារចាយល់ព្រោះក្លឹបយើងមានឯប៉ុងអាសលៃកែវអីការពារសលេងអាហ្នឹងងាយនឹងឆាបឆេះខ្លាំងមែនតើហើយរឿងហ្នឹងរបៀបថាខ្ញុំអាសាឃើញអញ្ចឹងវាមិនដងហើយហើយមានអារឿងយល់សពហ្នឹងទៀតថាខ្ញុំវាអត់អស់ចិត្តខ្ញុំឆ្ងល់ខ្លាំងមែនតើហ្មងហើយយើងក៏បានតែជួបគ្នាជាមួយរបៀបក្រុមការងារអញ្ចឹងយើងក្រុមការងារចាស់យើងជួបគ្នាអញ្ចឹងយើងនិយាយគ្នាទៅពួកគាត់និយាយមក DJ ផ្សេងផ្សេងជាមួយអ្នកជំនាញផ្សេងផ្សេងគឺធ្លាប់ឃើញកតុយភ្នែកទាំងអស់ពេលដែលគាត់ឡើងសម្ដែងលើឆាកហ្នឹងណាឃើញឆ្វាច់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 គឺ level ខ្លាំងមែនតើហ្មងម្នាក់ម្នាក់ level ហ្មងខ្លាំងជាងគេ manager ដែលគាត់សម្រាប់នៅក្លឹបហ្នឹងគាត់គេងនៅហ្នឹងហ្មងគាត់ប្រាប់ថាអូនអើយបងគេងអត់ដែរបានទេបងផឹកស្វឹងប៉ុណ្ណាក៏ដោយគឺថាមកទាញជើងរាល់យប់បើមិនចឹងទាញភួយបើមិនចឹងទេគឺច្អល់មុខច្អល់អីប្រាប់ថាហែងចេញពីកន្លែងអញអញ្ចឹងហ្មងហើយខ្ញុំដែលអត់អស់ចិត្តពេកថ្ងៃហ្នឹងវាចៃដន្យអីខ្ញុំទៅញ៉ាំអាគេលក់អីតាមផ្លូវហ្នឹងណាទល់មកកន្លែងហ្នឹងហើយខ្ញុំឃើញអ៊ីមួយហ្នឹងគាត់តំណងមែនតើគាត់របៀបខ្ទង់អាយុ60ឆ្នាំជាងអញ្ចឹងណាគាត់ស្កូវពេញហ្នឹងអញ្ចឹងហើយគាត់អង្គុយជក់បរិយហើយនិយាយអង្គុយជក់បរិយហើយរបៀបស្លឹងទៅក្លឹបហ្នឹងហើយគាត់និយាយថាឆេះទៀតហើយបើទៀតហ្មងគាត់និយាយអញ្ចឹងហើយខ្ញុំក៏របៀបយើងដូច FBI ហ្មងពេលហ្នឹង FBI ចូលខ្លួនមកទំហឹងទៅជីកសួរគាត់ធ្វើអត់ដឹងរឿងធ្វើអត់ស្គាល់កន្លែងហ្នឹងទៅសួរគាត់ថាអញ្ចេះមិនទៅអីកន្លែងហ្នឹងគាត់ថាឆេះរហូតហ្នឹងអូន business អីក៏ដោយបើកស្អីក៏ដោយឆេះរហូតមិនមែនទៅកន្លែងហ្នឹងមួយទេម្ចាស់មុនហ្នឹងគឺឆេះ2 3ដងហើយគាត់ថាសំបីតែមុនដែលបើកក្លឹបហ្នឹងក្លឹបហ្នឹងកំពុងតែសាងសង់ក៏ឆេះដែរឆេះនៅក្នុងក្លឹបពេលកំពុងសាងសង់ប៉ុន្តែសិតតែក្រងដែកអត់មានអេប៉ុងអត់មាន sound proof អីទាំងអស់អញ្ចឹងទៅអត់ឆាទេប្លុតអន់ហើយគាត់ក៏របៀបចាក់គាត់សួរតទៅថាមិនមិនចឹងទៅគាត់ក៏និយាយដល់រឿងពីដើមមកគាត់ថាពីដើមមកកន្លែងហ្នឹងគឺជាសាលាលបាំកន្លែងហ្នឹងជាសាលាលបាំហើយនៅពេលមួយគឺរបៀបអ្នកលបាំហ្នឹងពួកគាត់ដល់ម៉ោង break ដល់ម៉ោងសម្រាកអីបាយថ្ងៃមិនដឹងអីមិនដឹងទេគាត់សម្រាកមានមនុស្សស្រីម្នាក់ហ្នឹងគាត់នៅសមតហើយអាហ្នឹងនៅសមរបៀបមិនទេធ្លាក់លូហើយលូហ្នឹងជម្រៅតែ2ម៉ែត្រទេចុះរាវមិនក៏ហត់ឃើញគាត់ដែរហើយដល់ពេលហ្នឹងទៅខ្ញុំក៏សួរគាត់ថាលូហ្នឹងនៅណាពីមុនគាត់ច្អល់ទៅដើមឈើរបៀបច្អល់ទីតាំងឥឡូវហ្នឹងណាគាត់ថានោះដើមឈើទីម៉ានទីម៉ានរាប់ពីហ្នឹងទៅកន្លែងហ្នឹងហើយដល់ពេលសរុបទៅគឺកន្លែងដែល manager ហ្នឹងគាត់សម្រាករាល់យប់ហ្នឹងគឺលូហ្នឹងយោចាហើយពេលហ្នឹងគឺខ្ញុំអស់ចម្ងល់ហ្មងព្រោះសាច់រឿងវាប្រតិកលាគ្នាប្រតិកលាយោយោហើយបន្ទាប់មកក៏ចាប់ផ្ដើមយើងឈប់ធ្វើការកន្លែងហ្នឹងទៅចាចានេះមែនតើអាណិតតកែមែនតើយើងធ្វើការយើងជួបរបៀបកម្រជួបមេដែលល្អអញ្ចឹងណាហើយមិនមានរឿងអញ្ចឹងអាណិតគាត់ដែរចាអាណិតគាត់ខ្លាំងហើយក៏ស្ដាយកន្លែងធ្វើការយើងធ្វើបានសុខស្រួលបើខ្ញុំចាំឲ្យរឿងហ្នឹងប៉ុន្តែក្លឹបហ្នឹងពិតជាដាច់មែនជំនាន់ហ្នឹងដាច់ដើរល្អមុននឹងបើក្លឹបហ្នឹងគឺមានក្លឹបផ្សេងផ្សេងទៀតឆេះដូចគ្នាឆេះដែរចាវាត្រង់ហ្នឹងដែលខ្ញុំអត់អស់ចិត្តហ្នឹងណាដែលធ្វើឲ្យខ្ញុំដល់ថ្នាក់ទៅចង់ដឹងខ្លាំងអញ្ចឹងពួកក្លឹប2 3ឆេះទាំងអស់ទីតាំងដដែលទីតាំងដដែលកន្លែងដដែលចុះក្រោយៗនេះលើទីតាំងហ្នឹងគេយកធ្វើអីវិញខ្ញុំអត់ច្បាស់ដែរឥឡូវនេះជាបិទចោលដីដាក់ដីតនេចោលដីជួលតនេចោលពេលខ្លះយើងបាក់នឹងអត់ជឿដែរចាបាទព្រោះយើងក៏អត់មានបានឃើញនឹងភ្នែកថាអូអមនុស្សអត់ដុតហ្មងក៏យើងវាមិនឃើញអញ្ចឹងវាវាច្រើនពេកអញ្ចឹងយើងក៏បានអត់ជឿដែរវាតាក់កលាគ្នាបងបាទបាទចាបើបន្ទាប់ពីហ្នឹងមកគឺណៃដែរបានជួបអីទៀតអត់និយាយទៅបើរឿងជួបគឺជួបច្រើនប៉ុន្តែបើសួរថាខ្ញុំជឿអត់50 50នៅតែ50 50ព្រោះជាធ្លាប់ឃើញនៅនឹងមុខហ្នឹងហើយក៏ដោយតែចុះរឿងពីក្លឹបហ្នឹងគឺអស់ត្រឹមពេលណៃនិយាយមួយអ៊ីហ្នឹងចាអស់ត្រឹមហ្នឹងខ្ញុំអស់ចម្ងល់ត្រឹមហ្នឹងហ្មងព្រោះយើងជីកដល់គល់ហើយកុំអីដេក stress លេលក់ទេចា stress កុំបានជួបអ៊ីហ្នឹងទេ រាល់ថ្ងៃយើងគឺជា MC DJ អញ្ចឹងពីមុនពី MC DJ ហ្នឹងគ្រីសធ្វើការអីគេដែរខ្ញុំនិយាយទៅការងារខ្ញុំច្រើនពីមុនមកហើយ និយាយដល់រឿងហ្នឹងហ្នឹងហើយខ្ញុំធ្លាប់ធ្វើassistant របស់ artist ចា ហើយនិយាយដល់រឿងហ្នឹងគឺខ្ញុំមកឃើញដល់រឿងនៅបាត់ដំបងតាកាលហ្នឹង show ដូចជាជំនាន់2016 2016ហើយកាលហ្នឹងរបៀបថាយើងព្យាយាម save ខ្លាំងមែនតើព្រោះពួកគាត់ដកលុយកប៉ាល់ខ្លួនឯងធ្វើ show ហ្នឹងមួយហើយទៅដល់បាត់ដំបងហ្នឹងយើងរបៀបថាយើងរកកន្លែងសម្រាប់ឲ្យតែបានសម្រាប់អញ្ចឹងទៅហើយក្រុមការងារគាត់ได้រៀបចំទាំងអស់នៅក្នុងបន្ទប់ហ្នឹងពេលហ្នឹងខ្ញុំទៅ3នាក់មានបងស្រីដែលគាត់ជា artist ហ្នឹងបងស្រីរបស់ខ្ញុំហ្នឹងជាមួយនឹងមិត្តភក្តិខ្ញុំម្នាក់ទៀតហើយនឹងខ្ញុំពេលដែលយើងចូលទៅផ្ទះសំណាក់ហ្នឹងដំបូងយើងមានអារម្មណ៍ថាគ្រប់យ៉ាងពីថ្ងៃមកគឺស្អាតភ្លឹងធម្មតាហើយស្រាប់តែគ្រាន់តែព្រះអាទិត្យរៀបលិចយើងបើកអំពូលទៅចាប់ផ្ដើមឃើញធាតុពិតនៃបន្ទប់ហ្នឹងដូចថាអញ្ចាំងហ្នឹងគឺលាបតែលាបថ្មីហើយលាបតែមួយជាន់ទេមើលមកគឺ cover លើអញ្ចាំងកាចាស់មែនតែនហ្មងហើយទឹកវិញងូចគឺវេទនាមែនតែនហ្មងរិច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 ចឹងគឺអារបៀបថាជំវិញខ្លួនយើងហ្នឹងអាបន្ទប់ហ្នឹងគឺអីថ្មីហ្មងទៅជាផ្ដល់អារម្មណ៍មួយដែលលែងកក់ក្ដៅទៅជាខ្លាចហើយពួកខ្ញុំក៏អត់អីដែរចេញទៅថតពួកយើងចេញទៅថតបាត់ទៅមកវិញមកវិញរៀងនៅតែរៀងភ័យភ័យនាំគ្នាទៅម៉ាតនាំគ្នាទៅដើរលេងតធ្វើមិនកុំឲ្យរបៀបថាយើងជៀសនៅបានគឺយើងជៀសតតែលែងបានហ្មងធ្លាក់ភ្នែករបៀបយើងងុយគេងហើយយើងត្រូវចេញពីព្រលឹមផងក៏នាំគ្នាមកផ្ទះគេងវិញមកកន្លែងហ្នឹងគេងវិញហើយងីមុននឹងនេះហ្នឹងគឺងូតទឹកហ្នឹងទឹកនៅតែរិចរិចចឹងតាមធម្មតារបៀបនៅភ្នំពេញយើងកន្លែងខ្លះផ្ទះខ្លះអញ្ចឹងថ្ងៃឡើងរៀងគេប្រើច្រើនអញ្ចឹងទឹកតិចតិចដល់ពេលយប់ឡើងយើងវាមិនចាញ់ច្រើននេះអត់នៅតែដែរនៅតែដែរងូតទឹកហ្នឹងរបៀបមានអារម្មណ៍ថាអត់ស្រួលហើយម្នាក់ម្នាក់នាំគ្នាដាក់ម៉ូគ្នាខ្ញុំចូលបន្ទប់ទឹកមិត្តភក្តិខ្ញុំត្រូវឆោមកបន្ទប់ទឹកនិយាយគ្នាលេងឆ្លងឆ្លើយធ្វើអញ្ចឹងរហូតដល់ងូតទឹកហើយទាំងអស់រៀងខ្លួនដល់ម៉ោងចូលគេងបិទភ្លើងពឹបកលុំភួយឮសលេងក្នុងបន្ទប់ទឹកងូតទឹកហើយទឹកចេញមកច្រើនហ្មងទឹកចេញមកច្រើនហើយខ្ញុំពេលហ្នឹងខ្ញុំក៏អត់មានភាពក្លាហានសម្រាប់จะបើកទ្វារហ្នឹងដែរខ្ញុំនៅសងំកលុំភួយតែក្នុងចិត្តគាត់ថាអញ្ចេះចុះបើសិនជាបិទឮសលេងបិទទឹកហ្នឹងហើយឮសលេងបើកទ្វារមកមានអីកើតឡើងនៅពេលហ្នឹងដូចចិត្តអ្នកទាំងអស់គ្នា5នាទីក្រោយមកគឺឮសលេងបិទទឹកហើយទ្វារហ្នឹងបើកក្រាកហើយក៏ឮសម្រាប់ជើងហ្នឹងដើរកលឹងជុំវិញខែហើយយើងក៏លំភួយដាច់ខាតមិនក៏ដោយគឺក៏លំភួយហើយក៏ពេលហ្នឹងគេងលក់ដាក់អត់ដឹងខ្លួនទៅអូខ្ញុំម្លងកន្លែងមួយពេលដែលខ្ញុំត្រឡប់មកវិញហ្នឹងហើយពេលដែលខ្ញុំត្រឡប់មកពីថតពីអីពីដាក់ពីដើរក្រៅហ្នឹងមកវិញណាយើងមានមីកំប៉ុងមានអីហើយនៅក្រោមហ្នឹងមាន counter មួយ receptionist អង្គុយនឹងធម្មតាហើយមានបងបងរបៀបថាមើលទៅដូចជា staff party មិនដឹងឬក៏គ្រួសារក៏មិនដឹងទេចិត្ត10នាក់អង្គុយញ៉ាំអីនៅលើសាឡុងរបៀបនៅសាឡុងហ្នឹងអញ្ចឹងអង្គុយញ៉ាំអីជុំគ្នានៅមួយតុធំហ្នឹងអញ្ចឹងមានចានមានបយាមមានអីអញ្ចឹងទៅហើយសន្តិសុខអីគាត់យាមនៅក្រៅធម្មតាខ្ញុំក៏នឹកថាអញ្ចេះឲ្យតន់ពួកគាត់នៅញ៉ាំអីជុំគ្នាអញ្ចឹងយើងកុំខានគាត់យើងកុំឲ្យថាពេលគេសាអីវ៉ាន់សាអីហើយយើងគេកេងគេអីហើយយើងទៅសុំតែក្តៅសុំអីដោយសារអីនៅអូតែលហ្នឹងអត់មានកំពុងតែក្តៅទេយើងចង់បានតែក្តៅត្រូវមកកាច់ពីកន្លែងពួកគាត់នៅក្នុង receptionist ហ្នឹងស្រាប់តពេលហ្នឹងយើងឡើងទៅលើដាក់អីវ៉ាន់ដាក់អីហើយយកមិត្តភក្តិខ្ញុំហ្នឹងយកមីកំប៉ុងចុះមកខ្ញុំត្រូវចុះមកតែគាត់ដណ្ដើមចុះពួកគាត់រៀងឆ្លែមដែរនិយាយត្រង់ឃើញ receptionist ស្អាតចាចាចាគេក្លាហានគេចង់មកម្នាក់ឯងហ្នឹងមកស្ទុះគេតែមកខ្ញុំហើយខ្ញុំគាត់ថាហេតុអីបានត្រូវមី3កំប៉ុងសោះមី3កំប៉ុងសោះហេតុអីត្រូវមនុស្ស2 3នាក់ត្រូវចុះទៅជួយកាន់ខ្ញុំក៏ចុះទៅតាមគាត់ខឹងគាត់ផងអីផងចុះទៅខ្ញុំយល់មកមុខគាត់គឺគាត់ឆ្លេឆ្លាខ្លាំងមែនតើហើយមនុស្សនៅមកសាឡុងមុនហ្នឹងហ្នឹងណាអត់ដឹងបាត់ទៅណាអស់ហីហើយស្តុកគឺស្អាតភ្លឹងមានអសន្តិសុខជាមួយនឹង reserve ទេមុខស្មាធម្មតាតដែរយល់ជឿមានន័យថាអ្វីដែលយើងឃើញហ្នឹងវាគ្រាន់តែមិនមែនកាប់ពិតទេគ្រាន់តែបំបាំងភ្នែកយើងមួយផ្លែតគឺឲ្យយើងឃើញមួយផ្លែតហ្នឹងតែមានសួរបច្ចេកអត់អូបងខ្ញុំឡើងសួរឲ្យប៉ានេះហ៎អាចគេពេលដែលយើងឡើងហ្នឹងគេឈប់ផឹកគេរើអីវ៉ាន់អី5នាទីហ្នឹងបងមួយផ្លែតហ្មងមួយផ្លែតហ្នឹងហ្មងគ្រាន់តែយើងឡើងទៅដល់តម្លាក់អីវ៉ាន់ចុះមកវិញតែយើងចាប់ទុកថាគេឈប់ផឹកគេរើអីវ៉ាន់ចាចារបៀបយើងដឹងថាមិនហីប៉ុន្តែយើងកុំភ័យខ្លួនឯងដោយសារយើងនៅគេងហ្នឹងមកយប់ហ្នឹងហើយដល់ពេលព្រលឹមឡើងពួកខ្ញុំត្រូវចេញថតហើយយើងត្រូវថតចឹងដល់ថ្ងៃចឹងដល់ថ្ងៃដល់ម៉ោង check out ទៅមកវិញហ្នឹងដល់ពេលដល់ម៉ោង check out អញ្ចឹងអត់កុំឲ្យញ៉ៃថ្ងៃច្រើនខ្ញុំក៏រៀបចំអីវ៉ាន់ដាក់ចូលក្នុងវ៉ាលីទាំងអស់ធ្វើខ្លួនឲ្យបងស្រីខ្ញុំហើយគៀបសក់គៀបអីហើយគឺយើងចូលវ៉ាលីអស់មកស្អាតសារមកពីថតវិញគេឆ្លៀតប្រហើយមកសូចុងក្រោយចូលចុងក្រោយហ្នឹងគឺម៉ោង2:10ថ្ងៃបងអើម៉ោង check out 2:10ថ្ងៃហ្មងម៉ោង check out ហ្មង ស្រាប់តែមកវិញខ្ញុំឃើញម៉ាស៊ីនគៀបសក់ខ្ញុំហ្នឹងនៅលើតុសំអាងហើយគេ free ក្រាស់ឲ្យយើងមួយសិតតែក្អែលសិតតែក្អែលក្រាស់ពណ៌លឿងចាំអត់ភ្លេចទេសិតតែក្អែលហើយសក់វែងមែនតើពី3ដសៃវែងវែងហ្នឹងជាប់នឹងក្រាស់ហ្នឹងជាប់នឹងក្រាស់ហ្នឹងទៀតហើយមិនមែនជាក្រាស់របស់យើងទេហើយយើងក៏អត់បានឃើញរបស់ហ្នឹងនេះដែរចឹងទៅពួកខ្ញុំក៏វិចអីវ៉ាន់លើកម៉ាស៊ីនគៀបរត់ចូលឡានសំបីតែសាឡុងហ្នឹងអង្គុយចាំក្រុមការងារក៏អត់អង្គុយដែរកន្លែងហ្នឹងគឺចាញ់ឲ្យផុតទៅឈរចាំនៅឡានហាក្តៅហ្នឹងហ្មងតែយើងច្បាស់អត់ថាអាតាគៀបគៀបហើយនឹងក្រាស់ហ្នឹងមិនមែនរបស់យើងឬក៏មិនមែនរបស់ក្រុមការងារយើងតាគៀបគៀបសក់ហ្នឹងរបស់ខ្ញុំប៉ុន្តែក្រាស់ហ្នឹងមិនមែនរបស់ពួកខ្ញុំទេច្បាស់100%ចាព្រោះធម្មតាបងរបស់យើងសម្អិតសម្អាងឲ្យតួណាមកជាប់ក្អែលចឹងតួគេត្រូវហើយតែមុនពេលយើងចេញពីអូតែលហ្នឹងយើងមានតែឲ្យគេចូលសម្អាតកន្ទប់អត់ទេអត់ទេតន់ទេព្រោះយើងជិតដល់ម៉ោង check out ឯហ្នឹងយើងមានអីឲ្យគេចូលសម្អាតចាចាពួកគាត់ខ្ញុំគិតថាបុគ្គលិកក៏គាត់មិនទៅនឹកឃើញណាមកយកម៉ាស៊ីនគៀបយើងបើកវ៉ាលីយើងសំខាន់អីវ៉ាន់ហ្នឹងមកនៅក្រៅគាត់ចេញចូលឃើញតំណងឯគាត់នេះហ្នឹងក៏យើងអត់ថាដែរប៉ុន្តែនេះយើងដាក់ក្នុងវ៉ាលីគាត់អត់អាចមានណាគេហ៊ានដល់ថ្នាក់មកបើកវ៉ាលីយើងទេប៉ុន្តែចឹងអាចមានគ្នាយើងខ្ចីម៉ាស៊ីនគៀបអត់ទេបងពួកខ្ញុំគឺចេញតែទាំងអស់គ្នាចេញទាំងអស់គ្នាហ្នឹងចាអាចភ្លេចអត់ទេអត់ភ្លេចច្បាស់ហ្មងចាដោយសារតែខ្ញុំអីវ៉ាន់ខ្ញុំគឺខ្ញុំត្រឡប់ខ្ញុំតាំងពីដើមគឺត្រូវតែមានរបៀបហ្មងចាយល់យល់យល់ព្រោះយើងនិយាយស្រួលស្ដាប់របស់យើងរកស៊ីហ្នឹងហើយអញ្ចឹងយើងត្រូវតែយកចិត្តទុកដាក់មួយវាបាទបាទយល់អូខេគ្រីហើយពេលដែលខ្ញុំបើកក្បាលកម្មវិធីមិញខ្ញុំឮគ្រីនិយាយប្រាប់ថាចាធ្លាប់ឃើញស្រស់ស្រស់ធ្លាប់ឃើញស្រស់ស្រស់ហ្នឹងពីរដងមួយកាលខ្ញុំអាយុ8ឆ្នាំ8ឆ្នាំហ្នឹងហើយកាលហ្នឹង8ឆ្នាំមានពិធីបុណ្យកាន់អង្គហើយនឹងចម្រើនបជនរបស់កងទួតសុំម្ដងទៀតបុណ្យកាន់អង្គចាកាន់អង្គខ្ញុំអាចដឹងថាពិធីហ្នឹងរបៀបម៉េចទេដឹងតែចាស់ចាស់គាត់ហៅកាន់អង្គហើយនឹងចម្រើនបជនគាត់ធ្វើពីរហ្នឹងក្នុងពេលតែមួយហ្មងអត់ដែលលឺអត់ដែលលឺដូចគ្នាដូចតើចម្រើនបជនដែរអញ្ចឹងហ៎បងតែក្រៃលោគេមានវិធីសូត្រមន្តអីអីផ្សេងទៀតតាមមើលចាខ្ញុំអត់ចាំដែរដោយសារខ្ញុំកាលហ្នឹង8ឆ្នាំខ្ញុំស្អីគេអង្គមិញកាន់អង្គកាន់អង្គចាប្លែកប្លែកបើសិនជាបងបងអ្នកគាត់កំពុងតែទស្សនាជាមួយនឹងកម្មវិធីតុកភ្លឺ background ងឹតដែលគាត់យល់ច្បាស់ពីកម្មវិធីកាន់អង្គកុំភ្លេច comment ចែកពួកយើងផងពួកអីពួកយើងទើបតែលឺនៅពេលដែលគាត់និយាយមិញហ្នឹងដែរពួកខ្ញុំខ្លួនឯងក៏ខ្ញុំអត់ច្បាស់ដូចគ្នាដោយសារកាលហ្នឹងខ្ញុំនៅក្មេងមែនតើហើយទៅហ្នឹងគឺមើលតែប្អូនទេអត់មានបានទៅមើលពិធីគេធ្វើអីខ្លះទេចាចាពេលហ្នឹងរបៀបថាគេធ្វើហ្នឹងគឺមកវត្តហ្នឹងណាអ្នកដែលគាត់រៀងមានធនធានណាគឺគាត់នាំគ្នាធ្វើឲ្យឪពុកម្ដាយរបស់គាត់ជុំគ្នាហ្មងមកវត្តហ្នឹងគឺមានដូចជា20 30រោងធ្វើពិធីហ្នឹងទាំងអស់គ្នាហ្មងផ្សេងផ្សេងគ្នាហើយហៅភ្ញៀវមកពេញហ្នឹងអញ្ចឹងហើយយប់ឡើងអញ្ចឹងយប់ឡើងដូចជាគេប្រចាំងល្ខោនគេប្រចាំងល្ខោនធម្មតាកន្លែងរោងល្ខោនគេធ្វើនៅលើភ្លឺសែអញ្ចឹងគេមានពពែតប៉ោងមានពងទាកូនមានបុកល្ហុងមានប្រហិតមានអីគឺរបស់របស់ចឹងចឹងសេះហោះអីចឹងចាហើយប្រចាំងល្ខោនឬក៏សំដែងល្ខោនសំដែងល្ខោន sorry ចាសំដែងល្ខោនហើយខ្ញុំមិនដែលមើលហើយយើងចង់របៀបថា spend time ជាមួយនឹងចដូនមួយយើងមីងមីងយើងអញ្ចឹងណាកាពិតយាយខ្ញុំផ្ទះនៅចិត្តហ្នឹងទេគាត់នៅរបៀបដូចជា2 3គីឡូដីពីវត្តហ្នឹងទេតែខ្ញុំអត់ទៅជាមួយគាត់ទេខ្ញុំចង់នៅមួយមីងមីងខ្ញុំដើម្បីទៅមើលល្ខោនទាំងអស់គ្នាអញ្ចឹងយើងគេងនៅក្នុងវត្តហើយក្នុងវត្តហ្នឹងកងទួតខ្ញុំគាត់មានតូបមួយសម្រាប់គាត់សម្រានហ្នឹងចាស់ចាស់គាត់មានតូបទុករៀនធម៌រៀនសិលរាល់ថ្ងៃអញ្ចឹងគាត់ស្រួលចេញចូលវិហារអញ្ចឹងណាខ្ញុំគេងនៅហ្នឹងទាំងអស់គ្នានៅលើហ្នឹងគេងទាំងអស់គ្នាដល់ម៉ោងគេប្រចាំងអញ្ចឹងយើងក៏ទៅតាមហ្នឹងទៅហើយទៅហ្នឹងយើងនៅក្មេងជាងគេអញ្ចឹងមីងមីងគាត់របៀបថាអក្មួយចង់ញ៉ាំអីទិញហ្នឹងឲ្យចង់ធ្វើអីធ្វើហ្នឹងអញ្ចឹងណាខ្ញុំញ៉ាំច្រើនពេលហ្នឹងគឺចម្រោះហ្មងម្ហូបមានអីគឺខ្ញុំត្រូវសាកទាំងអស់ហ្មងខ្ញុំចូលចិត្តសាកម្ហូបតាំងដើមហើយថ្ងៃហ្នឹងក៏ពុលចំណីតាំងយប់ម៉ោង3កន្លះម៉ោង3កន្លះភ្លឺហ្នឹងហើយយើងលមួលខ្លាំងមែនតើយើងត្រូវតែដាច់ខាតត្រូវតែបញ្ចេញហ្មងត្រូវបតក់គ្រាប់ចាត្រូវតែបតក់គ្រាប់ហ្មងហើយអីដែលយើងធ្វើបានពេលហ្នឹងអត់កើតទេហើយបន្ទប់ទឹកហ្នឹងគឺរបស់លោកប្រើហ្នឹងគឺដូចជាចាក់សោចាក់អីអញ្ចឹងខ្ញុំអត់ដឹងមិនដែរអីដែលខ្ញុំអាចធ្វើបានគឺជីកដីនៅក្រោមតូបហ្នឹងបតក់គ្រាប់ជីកដៅបេបតក់គ្រាប់ចាដល់ពេលហើយខ្ញុំអត់ហ៊ានទេដោយសារតែជុំវិញកន្លែងហ្នឹងជុំវិញតូបហ្នឹងគឺសិតតែចែកដីចាក់ដីច្រើនខ្លាំងមែនតើអញ្ចឹងខ្ញុំដាច់ខាតខ្ញុំសុខចិត្តធំធំហើយរករឿងកាលហ្នឹងយាយយាយតូចយាយប្រើជាប្អូនបើរបស់ម៉ាក់យាយខ្ញុំគាត់នៅនឹងហើយគាត់ក៏របៀបថាអស់មានតែគាត់ទេគាត់ក៏ដឹកដៃខ្ញុំទៅផ្ទះយាយធំយាយធំហ្នឹងគាត់នៅ5ផ្ទះ6ផ្ទះម្លងពីវត្តយើងដើរចេញមកទាំង3ភ្លឺហ្នឹងណាប្រចាំង7ដើរដល់ក្រោមផ្ទះហ្នឹងឃើញមនុស្សស្រីឈរនៅក្រោមផ្ទះហ្នឹងហើយយើងក៏អត់ឆ្ងល់ដែរដោយសារបងបងគាត់ ធម្មតាប្រជាជនគាត់នៅខេត្តជំនាន់ហ្នឹងម៉ោង3កន្លះអីគាត់ងើបហើយគាត់ងើបរៀបចំឲ្យចំមានកម្មវិធីអញ្ចឹងនៅវត្តនៅអីចឹងទៀតកម្មវិធីបោពុកគាត់ទៀតសាច់ញាតិយើងអញ្ចឹងយើងមិនងើបលឿនរៀបចំហើយបើពាក់រ៉ូបសក៏ពួកខ្ញុំដឹងថាអីដែរតែរ៉ូបលឿងហើយខ្ញុំឃើញតែសក់សពងទេហើយខ្ញុំក៏អត់ចាប់អារម្មណ៍ដែរដោយសារតែគ្រួសាររបស់អ៊ីខ្ញុំខាងហ្នឹងណាយាយធំហ្នឹងគឺកូនគាត់សក់រួញហើយខ្ពស់1ម៉ែត្រ7ជាងទាំងអស់ទាំងស្រីទាំងប្រុសទាំងស្រីទាំងប្រុសទាំងស្រីទាំងប្រុសជាពិសេសស្រីៗគឺខ្ពស់ហើយសក់រួញខ្លាំងអញ្ចឹងហ្មងហើយមើលទៅល្ងឹតយើងអត់ឃើញមុខទេហើយឃើញតែរ៉ូបហ្នឹងទេហើយខ្ញុំនៅតែក្មួលពោះចុកអញ្ចឹងនៅអញ្ចឹងហើយខ្ញុំមើលតែក្រោមទេខ្ញុំអត់មើលលើទេតែខ្ញុំចាប់អារម្មណ៍ថាអត់ឃើញជើងហើយងើយទៅក៏អត់ឃើញមុខឃើញតែសក់សពងហើយយាយខ្ញុំក៏តឹងរួនចេះណែក្មួយឯងវាឈឺពោះឯងយកសោមកចាក់កន្ទប់ទឹកឲ្យវាចូលគាត់នឹងរួនដដែល4 5ដងយាយ4 5ដងដដែលខ្ញុំក៏ស្ងាត់មាត់យាយខ្ញុំស្ងាត់មាត់យាយតូចស្ងាត់ឆឹងហើយគាត់អស់ខ្ញុំយកហ្មងហើយផ្ទះហ្នឹងរបៀបថាផ្លូវខ្ពស់ជាងផ្ទះអញ្ចឹងមានទួលគាត់អស់ខ្ញុំងាប់តងៃថាខ្ញុំដួលមិនក៏គាត់អត់ខ្វល់ទេគឺអស់ខ្ញុំកាត់ខ្នល់កាត់អីហ្នឹងហ្មងអត់មានលើកចៅទេរហូតដល់សំណាងល្អមែនតើអ្នកលក់ចាប់រួយចិត្តហ្នឹងគាត់បើកតាំងពីរៀបភ្លឺហ្នឹងខ្ញុំក៏បានដោះទុកសัตว์នៅប្រទេសចាប់រួយហ្នឹងទៅហើយយាយខ្ញុំដាច់ខាតគឺគាត់អត់ព្រមចូលក្នុងវត្តវិញទេគាត់ចាំតែយាយបកើតខ្ញុំហ្នឹងគាត់បើកហុងម៉ាស៊ីនតកគាត់ត្រូវយកតកកូនចៅគាត់ដឹកអតេះលមមកតម្លាក់តកនៅវត្តចឹងទៅបានគាត់ទៅតាមជាមួយគេភ្លឺដូចជាម៉ោង6បានគាត់ដាច់ចិត្តទៅវិញតែមូលហេតុអីដែលគាត់អូសគ្រីសពេលហ្នឹងខ្ញុំគិតថាគាត់ដឹងថានឹងជាអីហើយប៉ុន្តែគាត់នៅតែអត់ប្រាប់ខ្ញុំថាជួបអីគេគាត់ខ្លាចយើងភ័យប្រហែលជាអញ្ចឹងប៉ុន្តែខ្ញុំដឹងថាអីហ្មងដោយសារមងរួនអត់ឆ្លើយហើយអត់មានជើងហើយមើលអត់មានឃើញសក់រួនអត់ឆ្លើយរួនចេះរបៀបណារួនមនុស្សបងឆក្រោមសផ្ទះហ្មងឆអឹបមួយទៅសផ្ទះគាត់ឆអញ្ចឹងអត់និយាយឲ្យយើងដាច់ខាតហ្មងអត់ទាំងជើងហើយអត់ទាំងមុខទៀតខ្ញុំអត់ឃើញជើងហើយមុខវិញគឺមើលអត់ឃើញឃើញតែសក់សពងហើយយាយគាត់អ្នក eye contact អីជាមួយគ្នាមិនដឹងថាគាត់ឃើញអីគាត់អត់រៀបរាប់ប្រាប់យើងបានតែឈរមើលពីចងាយអូយាយអ្នកទៅងួនគ្នាហ្មងកាន់ដៃជាមួយគ្នាឈរចិត្តគ្នានឹងហ្មងតែយាយគាត់អ្នកងួនយាយគាត់អ្នកងួនខ្ញុំអត់ចាប់អារម្មណ៍ខ្ញុំមកឡើងតើឈឺពោះចាយើងគាត់តែអោនមើលឆ្កឹះដីឆ្កឹះអីចឹងយើងក្មេងអត់ដឹងទេតតែអញ្ចឹងហើយក៏រឿងហ្នឹងក៏ផុតដោយអត់មានរបៀបថាយើងអត់ដឹងដើមហេតុឬក៏ស្អីមិនទេក៏ផុតទៅនិយាយទៅមកឃើញធម្មតាក៏គេអត់តាមមកយាយធ្វើបាបយើងចាតែមកយាយគាត់ខ្លាចអត់មានមើលបងគាត់ដល់ថ្នាក់អស់ខ្ញុំកាត់ទឹកកាត់ផុកអីអស់ឡើងខ្ញុំដាច់ដៃដាច់ជើងដាច់ជង្គង់គាត់អត់ខ្វល់ឡើងហ្នឹងស្មើនឹងរត់ទេគាត់រត់គាត់អស់រត់ហ្មងអស់រត់អីចាខ្ញុំស្មើអស់ដើរធម្មតាអត់ទេគាត់អស់រត់ហ្មងអឺហើយប៉ុណ្ណឹងយើងទួយើងក្មេងមិនយើងដឹងថាហ្នឹងមិនចេះអីដែរចាយល់ហើយក៏គាត់ពួកគាត់អត់មលឹករឿងហ្នឹងមកយើងទេប៉ុន្តែយើងដឹងខ្លួនឯងថាមិនហ្នឹងហើយចាតែចាំដល់ឥឡូវហ្មងចាំដល់ឥឡូវព្រោះវារឿងស្ដែងហើយលើកទី2ដែលខ្ញុំជួបហ្នឹងរឿងទី1មិញហ្នឹងចប់ហើយយើងចូលដល់រឿងទី2ពេលដែលខ្ញុំរៀបរឿងធំដូចថា7 8 10ហ្នឹងយើងកំពុងពេញឈាមរាវរបៀបថាប៉ះសម្ដីមួយម៉ាក់ប៉ាញឹកមែនតែនហ្មងហើយអញ្ចឹងទៅអត់សូវនៅផ្ទះកើតទេយើងនៅផ្ទះអត់នេះទេគឺអាសាឆ្លុះមួយគាត់ខ្ញុំអាសាកេងផ្ទះមិត្តភ័ក្តិដាច់បាត់មួយអាទិត្យពីរអាទិត្យអីចឹងបានយើងចូលមកយកកៅអៅម្ដងអីចឹងទៅហើយរឿងហ្នឹងដូចជាតាក់តងជាមួយនេះបរិវារជានាងផ្ទះបរិវារជានាងផ្ទះចាគេមានជានាងផ្ទះហើយគេមានបរិវារមួយតង់ទៀតវ៉ាវប្លែកដែរចាខ្ញុំក៏ប្លែកដែរខ្ញុំក៏អត់ដឹងដែររឿងហ្នឹងដំបូងតែដោយសារតែខ្ញុំជួបរឿងហ្នឹងទៅក៏យើងចិត្តតែរកផ្លូវដោះស្រាយទៅក៏ចាប់ដើមដឹងរឿងហ្នឹងដោយសារអញ្ចេះខ្ញុំមកផ្ទះពេលហ្នឹងចូលបន្ទប់ទឹកយើងបោកកៅអៅយើងដល់ថ្ងៃមកត្រូវបោកកៅអៅបោកអីចឹងយើងបោកហើយបើជើងត្រូវភ្លៀងត្រូវអីចឹងយើងដោះវាចេញដោះសម្អាតវាដកខ្សែដកអីចេញមកត្រាំអីហើយអស់បោកហើយអស់យើងហាលវានៅអាស្នួរពយួរកៅអៅនៅក្នុងបន្ទប់ទឹកនឹងសិនតពួកពយួរកៅអៅហើយខ្ញុំងូតទឹកចេញសិនបានខ្ញុំងូតទឹកហើយខ្ញុំត្រូវចេញមកហាលកៅអៅនៅក្រៅងូតទឹកហើយអីហើយបាត់ខ្សែបជើងបាត់ឆឹងរបៀបបាត់ហៅអត់ឃើញម្ដងថ្ងៃហ្នឹងក៏អត់ដឹងថាដំណឹងខ្សែបជើងបាត់ដល់ណាដែរតែផ្ទះនៅប្រហែលម៉ានអ្នកផ្ទះនៅ5នាក់5នាក់ហើយផ្ទះហ្នឹងខ្ញុំនៅ20ឆ្នាំជាងហីមកដល់ឥឡូវហ្នឹងផ្ទះហ្នឹងក៏នៅជាផ្ទះរបស់ម៉ាក់ខ្ញុំដដែលដែរតែអត់ដែរខៃឡូមបងប្អូនអីគេយកប្រើអីចឹងអត់ទេបងអើយនិយាយទៅកន្ទប់ទឹកនេះខ្ញុំចាក់សោខ្ញុំបោកកៅអៅនៅក្នុងហ្នឹងងូតទឹកក្នុងហ្នឹងអត់ទាន់បានចេញក្រៅសំបីតែម្ដងតែដល់ពេលហាកៅអៅបាត់ អេអាចដោយតាមទឹកអីហ្នឹងហ្នឹងហើយខ្ញុំគាត់ថាបើអញ្ចឹងក៏អញ្ចឹងអញ្ចឹងសង្ឃឹមអញ្ចឹងសង្ឃឹមអញ្ចឹងស្រាប់តែយប់ឡើងយប់ឡើងគេងយប់ឡើងរៀបគេងខ្ញុំពេលហ្នឹងដូចជានិយាយទូរស័ព្ទមួយមិត្តភ័ក្តិដល់យប់រៀងឆៅដែរម៉ោង1ម៉ោង2យប់ខ្ញុំឮសលេងបោកកៅអៅពីក្នុងបន្ទប់ទឹកមកហើយខ្ញុំគិតថាបងប្រុសខ្ញុំតែខ្ញុំគិតថាបងប្រុសខ្ញុំអត់អាសាដល់ថ្នាក់ទៅបោកកៅអៅម៉ោង1ម៉ោង2យប់នឹងទេខ្ញុំក៏ទៅអើតខ្ញុំក៏ទៅអើតមើលតាមប្អួយព្រោះបន្ទប់ខ្ញុំមានប្អួយមួយសម្រាប់អើតមកចេញមកឃើញខាងក្រៅហ្នឹងបងខ្ញុំគេងមុខហ្នឹងហ្មងបងខ្ញុំគេងគេងបើកភ្លើងប្រមាណធម្មតាហើយខ្ញុំក៏មើលទៅតាមអាចន្លោះទ្វារខ្ញុំបាទខ្ញុំចាប់អារម្មណ៍ថាធម្មតាតែយើងបោកកៅអៅគេបើកភ្លើងភ្លើងភ្លឺដល់បន្ទប់យើងហីព្រោះបន្ទប់ខ្ញុំហើយក្រោយហ្នឹងគឺបន្ទប់ទឹកល្ងិតឆឹងហើយអាណាគេមកបើកបោកកៅអៅអាសាមែនបោកកៅអៅអុចទៀនអីល្ងិតឆឹងហ្នឹងភ័យចាប់ដើមភ័យតែក៏អត់អីដែរព្រោះផ្ទះយើងខ្ញុំគិតថាផ្ទះយើងគេងចូលគេងធម្មតាគេងលក់បានតាមធម្មតាស្កប់ស្កល់មួយថ្ងៃក្រោយខ្ញុំដូរកន្លែងគេខ្ញុំទៅគេងនៅក្រោយជំនាញផ្ទះវិញដូចថានៅក្រោមផ្ទះនៅផ្ទះខ្ញុំហ្នឹងជន់ក្រោមទាំងអស់ហ្នឹងយើងមានវាំងននខាំងធ្វើកន្ទប់មួយដើម្បីដាក់ខែមួយឲ្យប៉ាម៉ាក់ខ្ញុំគាត់សម្រានពេលថ្ងៃគាត់សម្រានពេលថ្ងៃឡើងប៉ាខ្ញុំមកពីធ្វើការអញ្ចឹងសម្រាន1ម៉ោង2ម៉ោងអញ្ចឹងទៅគាត់ងើបទៅវិញធ្វើការអញ្ចឹងណាខ្ញុំគេងនៅនឹងវាស្ងប់ស្រួលដោយសារត្រជាក់ខ្លាំងហើយស្រោមពូកអីគឺនិយាយទៅ comfort មែនតើហ្មងអញ្ចឹងទៅក៏រៀបអាលាវលាវហីរៀបគេងហីខ្ញុំមានអារម្មណ៍ថាមានភ្នែកមកគូស្លក់មកខ្ញុំស្លក់មកខ្ញុំខ្ញុំក៏គិតថាគេលោកបែរទៅដឹងបាត់ទេតាមគេនិយាយតែបែរទៅបាត់ទៅគ្មានឃើញទេបែរទៅនៅចុងជើងហ្នឹងហ្មងឃើញស្រស់ហ្មងចាពូកយើងបែបម៉េចដែរកម្ពស់ដូចជា1.7ម៉ែត្រជាងហើយមនុស្សស្រីសក់សើមហុំកមិនកសែងហុំកណាត់ពណ៌ខ្មៅខ្លួនដូចទៅងើបពីទឹកគឺសើមហើយប្រឡាក់សុទ្ធតែផុកហើយគាត់ខ្មៅខ្មៅខ្មៅដូចថាពណ៌ខ្មៅមិនគឺគាត់ពណ៌ខ្មៅហ្នឹងហ្មងឃើញតែប្រឡងភ្នែកទេនិយាយទៅដូចសមោលខ្មែរហ្មងអត់សមោលទេបងគឺរូបរាងជាមនុស្សបើសមោលវាទាញណានេះគឺអត់មានសមោលអត់មានអីគឺមនុស្សនៅហ្នឹងហ្មងខ្មៅក្រឹបហ្នឹងស្រស់ហ្មងស្រស់ហ្មងហើយស្លក់យើងឡើងខ្មែរហើយយើងឆ្លោះមួយគេដែរព្រោះចាស់ចាស់គាត់តែងតែនិយាយថាចែជួបអញ្ចឹងចឹងយើងកុំខ្លាចបើយើងខ្លាចគេធ្វើបានហើយហើយខ្ញុំគិតមួយទៀតថាចែផ្ទះរបស់យើងវាមិនតែថាជំនាញផ្ទះបដ ாய் ហើយអាផ្សេងផ្សេងហ្នឹងចូលផ្ទះយើងបានតាមចិត្តទេពេលអញ្ចឹងទៅយើងក៏ឆ្លោះហើយយើងខ្លាំងហើយយើងអាងយើងនៅមុខជំនាញផ្ទះនៅមុខយើងអញ្ចឹងហើយហ្នឹងយើងគេងជំនាញផ្ទះចុងជើងយើងហើយឆ្លោះអីណាថាអ្នកមិនបើរបៀបថាអ្នកឯងមកចូលផ្ទះគេមកអីអញ្ចឹងហើយមកស្លាប់មកចង់ហោរឿងគេមិនវាអត់ត្រូវហើយទៅក៏ផុតទៅប៉ុន្តែចាប់ពីហ្នឹងមកបាត់គាត់អញ្ចឹងហើយប៉ុន្តែខ្ញុំទៅណាមកណាគឺកលែងមកច្បាច់មកច្បាច់គឺឃើញគាត់តាមខ្ញុំគ្រប់កន្លែងដល់រាល់ថ្ងៃហ្នឹងអត់អត់ដល់ទេអត់ដល់ទេដោយសារយើងដោះស្រាយតាន់ពេលហើយពេលហ្នឹងវាអាចនិយាយបានថារិស័យយើងដាក់ដែរពេលហ្នឹងយើងអស់ហើយចុះបើយើងដើរដល់អារឿងផ្លូវល្ងិតហ្នឹងយើងមិនទៅរកអាខាងផ្លូវល្ងិតហ្នឹងជួយយើងវិញខ្ញុំទៅរកគ្រូទាយពេលហ្នឹងប្រហែលវ័យប៉ុណ្ណា8 10បងប៉ុន្តែមានម៉ួយគ្រូទាយតាំងក្មេងហ្មងចូលចិត្តចាចូលចិត្តទស្សទាយពីអនាគតក៏ទៅរកអ្នកគ្រូហ្នឹងគាត់ក៏និយាយមកវាស្ដែងថងខ្ញុំអត់ប្រាប់អីគាត់ទាំងអស់គាត់គ្រាន់តែបើកស្លឹកបៀមកគាត់យើងទាញបៀឲ្យគាត់ចឹងទៅគាត់និយាយមកគាត់ថាខ្លួនឯងដាក់ខ្លាំងហើយជំនាញផ្ទះខ្លួនឯងអត់សប្បាយចិត្តមួយខ្លួនឯងពីមុនខ្លួនឯងធ្លាប់អាសាសែនអាសាសម្អាតជំនាញផ្ទះហើយកង់ម៉ាត្រូវអត់ធ្លាប់អាសាកាន់រឿងចឹងចឹងត្រូវអត់ខ្ញុំណាខ្ញុំក៏នឹកឃើញហ្នឹងហើយព្រោះម៉ាក់ខ្ញុំគាត់អ្នករកស៊ីអញ្ចឹងគាត់រវល់អញ្ចឹងអញ្ចឹងគឺខ្ញុំអ្នកគ្រប់គ្រងទាំងអស់ខ្ញុំបោះជូតខ្ញុំសម្អាតសែនអីគឺខ្ញុំទាំងអស់ដល់ពេលខ្ញុំចាប់ដើមធំទៅយើងដើរលេងច្រើនយើងអីច្រើនយើងលែងខ្វល់សំបីតែរឿងអុចធូបចូលត្រឹមតែចូលកាត់ច្រៀងផ្ទះសាពះបន្តិចក៏យើងអត់ខ្វល់ដែរយើងអត់ខ្វល់សោះហ្មងហើយគាត់ថាហ្នឹងហើយហើយមករបៀបថាបើសិនជាមួយរយៈហ្នឹងគាត់ឯងមានរឿងក្តៅក្រហាយក្នុងផ្ទះច្រើនណាអត់ខុសទេអ្នកគ្រូនិយាយគឺបរិវារជំនាញផ្ទះជំនាញផ្ទះគេអត់ពេញចិត្តទង្វើយើងគេឲ្យបរិវារគេមកលេងជាមួយយើងមកដាស់តឿនយើងហើយគាត់ថាអត់អីទេកូនមិនបាច់ភ័យទេព្រោះអីកូនឯងគ្រាន់តែធ្វើសែនឲ្យគេឲ្យត្រឹមត្រូវកាន់ជំនាញផ្ទះវិញយើងចេញអត់បានធ្វើអីយើងរវល់ខ្លាំងបំផុតចេញសាពះចូលសាពះក៏គេអស់ចិត្តដែរហើយអ្នកហ្នឹងនឹងតាមថែសារកូនឯងតាមមែនតាមរហូតមកដល់ឥឡូវក៏នៅតែមើលថែយើងធម្មតាអូខេតែគ្រាន់ថាដូរពីមកបន្លាចមកជួយវិញមកជួយហើយចង់បានអីអញ្ចឹងធ្វើឲ្យយើងនឹកឃើញថាដូចថាយើងធ្លាប់ជពាក់ថានិយាយថាធ្វើអីឲ្យគេអីអញ្ចឹងណាសុកសុកឲ្យយើងនឹកឃើញរឿងហ្នឹងអត់ឈប់ធ្វើដូចដាស់យើងអញ្ចឹង ហើយពេលហ្នឹងខ្ញុំមានទាំងរឿងជាប់អំណន់ទៀតដែលយើងដាក់ខ្លាំងហ្មងហ្នឹងជាប់អំណន់ហើយអ្នកតែខ្ញុំជាគ្រួសារដែលម៉ាក់ខ្ញុំគេអ្នកគោរពប្រណិប័តខ្លាំងមែនតើគាត់ទៅណាមកណាគឺគាត់បន់ស្រន់វត្ថុស័ក្តិសិទ្ធិអីអីចឹងធ្វើឲ្យយើងជាប់ត្រឡប់ហ្នឹងជាមួយគាត់យើងទៅណាមកណាយើងធ្វើតាមគាត់តាំងពីក្មេងមកគឺបកកែខាងបន់ហ្នឹងហ្មងហើយអត់ដឹងថាបំណន់អីខ្លះដែលបានសម្រេចទេយើងពីភ្លេចអស់ហើយមកដល់ហ្នឹងហ៎ចាបន់ចាបកកែដែរបន់ដល់ពេលអញ្ចឹងទៅក៏គាត់និយាយថាខ្ញុំជាប់បំណន់លោកយាយធំធំទាំង4អត់ដឹងថាលោកយាយមួយណាតែគាត់មើលឃើញអញ្ចឹងអញ្ចឹងមិនខ្ញុំដាក់ខ្លាំងហ្មងហ៎អញ្ចឹងទៅគាត់ថាបើចង់ដោះស្រាយយើងអត់ចាំថាលោកយាយណាទេទៅលោកយាយពេញហើយយើងទិញផ្លែឈើ7មុខសែននៅកន្លែងលោកយាយពេញហើយបន់សុំឲ្យលោកយាយធំធំទាំង4គាត់អញ្ជើញមកខ្សែផ្សាយជុំគ្នានៅកន្លែងលោកយាយពេញទាំងអស់គ្នាអញ្ចឹងទៅលោកយាយលើកលែងឲ្យហើយសុំកម្មាទោសគាត់ទៅអញ្ចឹងទៅតាំងពីនឹងមកក៏រៀងធូរទៅហើយសំនឹងឲ្យយើងសែនត្រូវជាមួយនឹងអ្នកដែលគេមកនេះយើងនឹងទៀតទៅខ្ញុំចាប់អារម្មណ៍ថាជីវិតខ្ញុំគឺត្រឡប់180ដឺក្រេហ្មងទាំងដែលពីមុនយើងធ្វើអីក៏មានឧបសគ្គដែរមានរឿងនេះរឿងនោះរឿងអត់ឈប់ហ្មងមកដល់ឥឡូវឧបសគ្គនេះវាកាត់ចោលច្រើនមែនតើហ្មងអាហ្នឹងដូចគេថារិស័យដាក់អរិយជនដល់ពេលដាក់វាដាក់ត្មងចឹងទៅហ្មងអាអត់មានរឿងអីសោះក៏ត្រូវមានរឿងដែរបើយើងគិតពីបើយើងនិយាយពីផ្លូវងឹតអាចនិយាយចឹងក៏បានតែបើយើងគិតផ្លូវភ្លឺយើងធ្វើអញ្ចឹងហើយវាស្រឡះចិត្តហ្នឹងហើយស្រឡះចិត្តក៏វាអាចជាជំនួយផ្លូវចិត្តរបស់កម្លាំងផ្លូវចិត្តរបស់យើងមួយដែររបៀបស្រឡះអញ្ចឹងណាខ្ញុំអាចខ្ញុំគិតអាចអញ្ចឹងដែរហើយបើដៃគូចាស់ខ្ញុំហ្នឹងគាត់មនុស្សដែររបៀបគេហៅថាអ្នកអត់ជឿអបិយជំនឿសោះហ្មងគាត់ជឿលើវិទ្យាសាស្ត្រហើយនឹងការខំប្រឹងខ្លួនឯងតែតាំងពីគាត់ស្គាល់ខ្ញុំមកហ្នឹងគឺគាត់ចាប់ផ្ដើមជឿដោយសារតែគាត់យល់សប្តិឃើញពួកខ្ញុំរបៀបថាយើងស្គាល់គ្នាដំបូងយើងមានរឿងឆ្លោះប្រកែកគ្នាច្រើនយើងក្មេងៗហ៎បាទឆ្លោះគ្នាលក្ខណៈមួយខែគឺ30ថ្ងៃហ្មងហើយដល់ពេលខ្លះទៅគាត់រៀងរករឿងយើងខុសរបៀបអីចឹងទៅដូចគេការពារយើងអញ្ចឹងណាយល់សពគាត់យល់សពក្នុងយល់សពបងយល់សពក្នុងយល់សពថាឃើញមនុស្សស្រីម្នាក់ហ្នឹងមកចាប់គាត់បោកខ្ទប់អញ្ចឹងដល់តែគាត់ភ្ញាក់ទៅគាត់នៅក្នុងយល់សពទៅដែរក្នុងយល់សពផ្សេងទៀតយល់សពក្នុងយល់សពយល់អត់ចាហើយតាមតែគាត់រៀបរាប់មកហ្នឹងគឺមនុស្សស្រីដែលខ្ញុំឃើញនៅចុងជើងខ្ញុំហ្នឹងហ្មងគាត់គូឲ្យមើលហ្មងថាម៉េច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 គ្រាន់តែគេស្លៀកពាក់ធំត្រូវដោយសារពេលហ្នឹងយើងនេះហើយយើងសែនអីសែនអីគ្រប់ប្រតិបត្តិអីចឹងទៅបាត់យើងរាប់អានគ្នាជាមិត្តភក្តិអីចឹងទៅអូខេបុណ្យគេក៏បានស្អាតបាតតាមដែលយើងធ្វើឲ្យហ្នឹងចាធ្លាប់មានពេលមួយដែលយើងកាលហ្នឹងយើងនៅក្មេងៗជិះម៉ូតូយើងដេតគ្នាបែបក្មេងៗបាទដល់ផ្លូវដែលយើងត្រូវបត់ទៅពេលហ្នឹងដែលគាត់ចាប់ផ្ដើមរៀងជឿដែរដោយសារដល់ផ្លូវត្រូវបត់ឆ្វេងចូលផ្ទះខ្ញុំហីស្រាប់តែមានសលេងមួយមកខ្សឹបគាត់ប្រាប់ថាចេះទៅត្រង់ហើយសលេងហ្នឹងគឺសលេងរបស់ខ្ញុំប្រាប់គាត់ហើយដល់ពេលទៅត្រង់ដល់ហួសផ្លូវបត់ខ្ញុំមិនរៀងភ្ញាក់ខ្ញុំថាទៅណាដល់ផ្ទះហើយតាអូស្មានតើណែចង់ជិះលេងឮសលេងថាខេងឲ្យទៅត្រង់ខ្ញុំថាអញ្ចឹងប្រហែលគេចង់ប្រាប់អីអញ្ចឹងតាមហ្នឹងទៅយើងរកផ្លូវផ្សេងជិះទៅស្អែកឡើងខ្ញុំមើលព័ត៌មានផ្លូវដែលខ្ញុំត្រូវបត់ចូលហ្នឹងមានគេកាប់ប្លន់យកម៉ូតូផ្ទះគ្រីងនៅម្ដុំណាដែរដែលជួបហេតុការណ៍ហ្នឹងផ្ទះចាស់ខ្ញុំហ្នឹងនៅម្ដុំក្រោយ8កាឡូម៉ែត្រក្រោយ8កាឡូម៉ែត្រហើយម្ដុំហ្នឹងរបៀបចូលទៅគឺច្រកទូទូអញ្ចឹងប៉ុន្តែរឿងដែលអាកន្លែងកើតហេតុហ្នឹងវាអត់ចិត្តផ្ទះខ្ញុំពេកទេវាឆ្លងផ្លូវធំមួយហ្នឹងហើយហើយផ្ទះម្លុកហ្នឹងផ្ទះអាផ្ទះដែលខ្ញុំនិយាយហ្នឹងក៏ផ្ទះដែលខ្ញុំឃើញខ្ញុំអីហ្នឹងហ្នឹងហើយគឺផ្ទះហ្នឹងហ្មងផ្ទះល្វែងក៏ផ្ទះដីឡូផ្ទះល្វែងផ្ទះរបៀបសំណង់ចាស់ហ្មងល្វែងបែបសំណង់ចាស់ចាផ្ទះល្វែងសំណង់ចាស់របៀបបាញអ្នកធ្វើការក្រសួងអញ្ចឹងទៅគេចែកផ្ទះឲ្យអញ្ចឹងណាហើយយើង renovate ខ្លួនឯងអីខ្លួនឯងតែពេលហ្នឹងម្លងឆ្នាំណាដែរអារឿងដែលគេកាប់គ្នាហ្នឹងម្លងឆ្នាំដូចជា2016 17ហ្នឹង2016 17បាទបាទបាទហើយមានអារម្មណ៍ថាគេចាំជួយយើងប្រជាគ្រោះគេរបៀបប្រជាគ្រោះឲ្យយើងវិញល្អតាចាជួយច្រើនបងបាទតាមនេះទៅពេលខ្លះខ្ញុំគាត់ថាអត់ជឿប្រឡែងចោលប៉ុន្តែពេលខ្លះទៅយើងអត់ជឿវាអត់កើតដែរព្រោះវាស្ដែងច្រើនរឿងដូចថារឿងហ្នឹងអត់គួរឲ្យគិតចឹងគឺគេធ្វើអីមួយឲ្យខ្ញុំភ្ញាក់ខ្លួនដូចថាដើរចំពប់ជើងអត់មានមូលហេតុបុកនេះបុកនោះឲ្យយើងឈឺចឹងជួនកាលទៅអង្គុយដេកអង្គុយអីចឹងទៅមកជុលអាមកជុលយើងកំពុងដិនអញ្ចឹងចាក់ដៃខ្លួនឯងយើងភ្ញាក់ព្រឺតអញ្ចឹងហ្មងហើយឈប់គិតរបៀបអារម្មណ៍មួយគឺឈប់គិតរឿងចឹងខ្ញុំហៅអ្នកដែលជួយខ្ញុំហ្នឹងកូនខ្ញុំឮថាចេះនៅពេលដែលមនុស្សយើងដែលគេមានអ្នកកាន់ឬក៏មានបាមីអីចឹងណាមានដែរគិតអត់ថាខ្លួនឯងមានគេនៅចិត្តរហូតចាខ្ញុំមានអារម្មណ៍ថារបៀបថាគេនៅក្បែរយើងរហូតគេតាមមើលថែយើងរហូតទៅណាមកណាក៏ដោយហើយពេលខ្លះសំបីតែយើងកំពុងគិតរឿងអីអាក្រក់ក្នុងចិត្តយើងយើងគិតរឿងមួយដែលអត់គួរគិតអីចឹងណាគឺធ្វើឲ្យយើងភ្ញាក់ខ្លួនហ្មង ជួនកាលទៅដូចមានមិត្តភ័ក្តិដែលអត់ល្អគាត់រាប់អានចំវិញខ្លួនយើងអញ្ចឹងទៅយើងមិនបាច់ធ្វើអីច្រើនទេប៉ុន្តែគាត់ចូលផ្ទះយើងគឺគាត់នៅអត់សុខយកហ្មងគាត់មានអារម្មណ៍ថាឃើញនេះឃើញនោះឬក៏តិចតិចតិចឬក៏មានអីដូចឲ្យគាត់អត់ចង់នៅនឹងកើតចឹងគាត់អត់ comfortable ក្នុងការនៅនឹងណាហើយខ្ញុំធ្លាប់មានមិត្តភ័ក្តិដែលគាត់មានបំណងអត់ល្អមួយយើងអញ្ចឹងណាអត់ដឹងថាបើរាប់តទៅទៀតទៅមានបញ្ហាអីខ្លះទេប៉ុន្តែពេលហ្នឹងក៏យើងផ្ដាច់គ្នាមុនអញ្ចឹងប៉ុន្តែមុននឹងផ្ដាច់ហ្នឹងមានរឿងមួយដែលខ្ញុំធ្លាប់ហើចេញពី condo ខ្ញុំមកនៅផ្ទះហើចេញពី condo មកនៅផ្ទះគាត់មកជួយហើអីវ៉ាន់ខ្ញុំគាត់ឃើញពេលដែលពេលហ្នឹងយើងហើអីវ៉ាន់ប្រដាក់គ្នាពីលើមកក្រោមណាស្រាប់តែមួយជើងចុងក្រោយហ្នឹងភាពបិទទ្វារម្នាក់ហ្នឹងគាត់មើលឃើញហ្មងគាត់ឃើញឆោស្លក់គាត់ច្អល់គាត់ពីក្នុងបន្ទប់ហ្នឹងមកធ្វើឲ្យគាត់របៀបថាលែងសូវចង់មកជួបខ្ញុំទៀតអីចឹងចុះគាត់ឃើញរូបរាងដែលយើងឃើញណាគាត់ប្រាប់ដែលឃើញហ្នឹងធម្មតាខ្ញុំរបៀបថាខ្ញុំតែងតែដូចខ្ញុំនិយាយចឹងឃើញខ្ញុំធ្លាប់ឃើញក៏ដោយខ្ញុំនៅតែ50 50ហើយខ្ញុំតែងតែចង់បញ្ជាក់ថាមានពិតមែនអត់គាត់ហ្នឹងមើលថែខ្ញុំមែនអត់អញ្ចឹងខ្ញុំអត់និយាយទេថាអ្នកខ្ញុំអត់សូវប្រាប់អ្នកដែលខ្ញុំស្គាល់ហ្នឹងថាខ្ញុំមានមិនមានមិនហើយរូបរាងម្នាក់ហ្នឹងមិនមិនទេខ្ញុំចាក់សួរមុនថាបើឃើញរូបរាងមិនអ្វីដែលគាត់រៀបរាប់មកគឺហ្នឹងហ្មងហើយក្នុងស្លៀកពាក់បែបណាភាគច្រើនគឺពាក់ពណ៌ខ្មៅភាគច្រើនពាក់ពណ៌ខ្មៅចាពាក់ដូចរបៀបអាវធម្មតាអាវកមូលដៃវែងអញ្ចឹងដូចអាវមនុស្សពីសម័យមុនអញ្ចឹងហើយសពុតបត់ពណ៌ខ្មៅធម្មតាអញ្ចឹងយើងបាក់នឹងអត់មិនគួរឲ្យជឿដែរដោយសាររូបភាពដែលអ្នកដតីគេប្រាប់យើងវាដូចរូបចិត្តដែលយើងបានឃើញដែរយល់យល់ចុះដៃគូចាស់របស់គ្រីសគាត់ដែរឃើញសសអត់គាត់ឃើញសហេប៉ុន្តែពីច្រើនគាត់ឃើញក្នុងយល់សពយល់សពវិញចាតែរូបរាងដូចគ្នាដែររូបរាងដូចគ្នាឲ្យគាត់គូរូបគូអីឲ្យមើលចឹងទៅគឺនឹងហ្មងតែឥឡូវហ្នឹងក៏ធ្វើតែរបៀបល្អមួយគ្រីសអីចឹងក៏អត់មានដែរមកលងបន្លាចអីទេអត់ដែរឲ្យឃើញទេតាំងពីដែលនេះហ្នឹងណាដែលយើងធ្វើត្រូវមកហ្នឹងគឺអត់ដែរឃើញយកហ្មងប៉ុន្តែនៅតែឲ្យយើងមានអារម្មណ៍ថាកក់ក្ដៅថាគាត់នៅជាមួយយើងគាត់ចាំជួយយើងរហូតយើងអត់នេះទេអត់ម្នាក់ឯងទេគឺចាំជួយយើងពីក្រោយរហូតអត់មានអ្នកណាអាចធ្វើអីយើងបានតែទៅមើលគ្រូពីបញ្ហាហ្នឹងទៀតអត់ខ្ញុំដូចជាឈប់តាំងពីហ្នឹងមកយើងរៀងរវល់ផងអីផងហើយពិបាកជប់គាត់អ្នកគ្រូគាត់រៀង business គាត់រៀងរវល់ដែរតែដល់ចាំ10 20នាក់អីចឹងអូយើងមានគ្រូប្រចាំយើងដែរមួយចាគេហៅមួយអាចចែកម្លែកពីបទពិសោធន៍មើលគ្រូទាយបានទេមិនច្រើនទេព្រោះពាក្យច្រើនខ្ញុំអត់សូវសួរអីច្រើនទេគ្រាន់តែយើងពេលខ្លះយើង stress ពេកអញ្ចឹងទៅដូចទៅរកមិត្តភក្តិនិយាយគ្នាអញ្ចឹងឲ្យគាត់និយាយលេងអញ្ចឹងទៅហើយចេញមកអារម្មណ៍ស្រស់ស្រាយចាស្រស់ស្រាយដូចគាត់និយាយថាអូយអូនឯងចិត្តមាននេះហើយចិត្តមាននោះហើយក្នុងដែរអត់មានអីតែចេញមកសើចអារម្មណ៍ល្អតែថាឥឡូវមិនយូរតែបន្តិចហ្នឹងដូរផ្ទះថ្មីទោះយើងមិនបានក៏អាអំឡុងពេលដែលគាត់ប្រាប់ហ្នឹងយើងមានសេចក្តីសុខផ្លូវចិត្តដែរបាទខ្ញុំមានពួកម៉ាក់មួយគាត់ចូលចិត្តទៅមើលគ្រូទាយគាត់ថាទៅមើលហើយមានអារម្មណ៍ថាពេលខ្លះអ្នកជុំវិញខ្លួនអត់ឲ្យកម្លាំងចិត្តគាត់តែគ្រូទាយឲ្យកម្លាំងចិត្តគាត់ចាហ្នឹងទទួលបានកម្លាំងចិត្តមកវិញពីគ្រូទាយហ្នឹងហើយមានអារម្មណ៍ចឹងអត់គ្រីសចារបៀបជំនាន់ហ្នឹងអញ្ចឹងមែនរបៀបចេញមកគាត់ថាអូយអូនឯងចិត្តបានផ្ទះមកកន្លែងណានេះនោះគេជំរុញទឹកចិត្តយើងជំរុញណាលើកទឹកចិត្តខ្លាំងណាចុះមកចុះចដើបដាញឹមបដាចេះប៉ុន្តែក្នុងខ្លួនមានលុយមួយរៀលទេហើយមានអីធ្វើហើយព្រោះខ្ញុំឮថាគ្រូទាយដូចជាពេលដែលឧទាហរណ៍ដឹងថាមកទោះចោះឧទាហរណ៍ថាបុគ្គល A ដែលគាត់ត្រូវចិត្តស្លាប់គាត់អត់ប្រាប់ថាអ្នកឯងចិត្តស្លាប់ទេមួយរយៈហ្នឹងកូនឯងចៅឯងប្រឹងធ្វើបុណ្យឲ្យខ្លាំងតិចអូគេប្រាប់ចឹងគេគេណែគេប្រាប់ឲ្យប្រយ័ត្នប្រយែងគេអត់បំបាក់ទឹកចិត្តទេនិយាយទៅចាគេអត់និយាយបំបាក់ទឹកចិត្តទេល្អចាល្អតែខ្ញុំឮគេនិយាយខ្ញុំមិនដែលបានទាយខ្ញុំអត់ដឹងមិនដែរតែតាំងពី2016ហ្នឹងមកគឺខ្ញុំឈប់ខ្ញុំលែងពាក់ព័ន្ធរឿងទាយរឿងអីចឹងហ្មងរបៀបអត់ដឹងមិនដែរអារម្មណ៍យើងតែខ្ញុំបើសម្រាប់ខ្ញុំផ្ទាល់ហ្មងណាទោះជាខ្ញុំធ្លាប់ជឿធ្លាប់ឃើញស្ដែងមិនក៏ដោយខ្ញុំនៅតែជឿលើវិទ្យាសាស្ត្រច្រើនជាងយើងជឿលើការខំប្រឹងជឿអីគ្រាន់តែអាអញ្ចឹងអញ្ចឹងយើងផ្សំគុំគ្នាទៅនៅពេលដែលយើងមានអារម្មណ៍អត់សប្បាយចិត្តខ្លាំងឬក៏អីចឹងវាអាចអាហ្នឹងមកផ្នែកដែរដែលអាចជួយជំរុញអាចលើកទឹកចិត្តយើងមកគ្រាអញ្ចឹងដែរបាទប៉ុន្តែបើពួកខ្ញុំអត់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 ដឹងថាទៅរកគ្រូណាទៀតមែនទេបើយើងអត់ត្រឡប់បើចឹងយើងភាគច្រើនគេប្រម៉ូតគ្រូទាយគេពីមាត់មួយទៅមាត់មួយត្រូវអត់ចាពីមាត់មួយទៅមាត់មួយអត់មានក្នុង Facebook គ្រូទាយស័ក្តិសិទ្ធអីអត់ទេក្នុង Facebook មានមាន Tarot card អីអញ្ចឹងគេមើលវាតាមអូហ្នឹងហើយឥឡូវបើរបៀបនេះខ្ញុំមើល Tarot ច្រើនជាងខ្ញុំក៏ចូលចិត្តមើលដែរមានអារម្មណ៍ថាមានបានទៅរកគេទេអាវីដេអូហ្នឹងវាលោតមកយើងខ្លួនឯងហើយមើលទៅគេថាប្រហែលខែនេះនឹងជួបរឿងល្អល្អយើងនឹងរបៀបសុបាយចិត្តដែរចាមានអីតពីនឹងទៀតមកអត់ Chris មានមានរឿងពេលដែលខ្ញុំដើរលេងនៅថៃ ចារឿងហ្នឹងគឺថ្មីថ្មីយកហ្មងគឺឆ្នាំមុនដោយសារដូចខ្ញុំនិយាយចឹងគឺតាំងពីដែលខ្ញុំឃើញលើកចុងក្រោយរបៀបកំឡុង2016ហ្នឹងមកគឺខ្ញុំស្ងាត់ឆឹងហ្មងឡើងរបៀបខ្ញុំឡើងជឿហ្មងអាយើងធ្លាប់ឃើញមិនក៏ឡើងជឿប៉ុន្តែស្រាប់តែឆ្នាំមុនហ្នឹងខ្ញុំទៅលេងនៅថៃហើយចំរដូវកាលមួយដែលរវល់ខ្លាំងមែនតើអញ្ចឹងគឺទស្សនៈឡើងថ្លៃអាបន្ទប់30រៀល20រៀលអីចឹងណាគឺឡើងដល់70រៀល120ពេលខ្លះយើងមានលុយហើយក៏បុកអត់បានទៀតម្ដុំណាម្ដុំអើយបើនិយាយពី BTS គេហៅថាមានឯករាជ្យស្រុកគេហ្នឹងណាអនុស្សាវរីយ៍អនុស្សាវរីយ៍សមរភូមិហ្នឹងអូឆ្ងាយដែរឆ្ងាយឆ្ងាយអេចាយឆ្ងាយពីបន្ទូណាមដោយសារយើងទៅយើងទៅនៅបន្ទូណាមពីចិត្តហ្នឹង2 3 stop ដល់ពី3 stop ដល់ Central ហ្នឹងហើយហ្នឹងហើយហ្នឹងហើយកំឡុងចូលឆ្នាំស្រុកគេហ្នឹងគឺរវល់ full booking គ្រប់កន្លែងខ្ញុំទៅថា5ថ្ងៃខ្ញុំមកវិញខ្ញុំមកចំថ្ងៃដូចជាចូលឆ្នាំថ្ងៃទី2គេហ្នឹងណាខ្ញុំថាខ្ញុំមកវិញអញ្ចឹងទៅហើយអញ្ចឹងយើងបុកបានតែ5ថ្ងៃហ្នឹងទេយើងចង់នៅតទៀតក៏គេអត់តដែរមានភ្ញៀវផ្សេងគេបុកហ្នឹងហើយតែខ្ញុំបាន delay សបុតយន្តហោះហើយដើម្បីតនៅ3ថ្ងៃថែមទៀតចាំយើង walk in 4ថ្ងៃចាំយើង walk in អូតែលផ្សេងចាមិនមែន walk in នេះគឺខ្ញុំចាំបុកតាម app អីចឹងយើងរហមុនពេលយើង check out ចឹងណាអូខេ full អស់ហើយស្រាប់តែមានកន្លែងមួយខ្ញុំបុកបានហើយចិត្តទៀតអានៅអនុស្សាវរីយ៍សមរភូមិគេហ្នឹងតម្លៃតែ27ដុល្លារគាត់ខែ1ខែ2 1ខែ1ហើយតាមតែខ្ញុំមើលហ្នឹងចេះចាញ់និយាយទៅក៏ដូច scam អញ្ចឹងដូច scam អញ្ចឹងទាំងអស់គ្នាគឺដាក់ទៅមើលមកកន្ទប់ហ្នឹងគឺថ្មីស្អាតដូចជារបៀបជា condo គេរបៀប condo មិនជាអូតែលទេតែពេលហ្នឹងពួកខ្ញុំ confuse ថាជាអូតែលច្រឡំថាជាអូតែលអញ្ចឹងហើយសំខាន់យើងអត់ខ្វល់ទេបុកបានហើយតម្លៃថោកថ្ងៃចូលឆ្នាំថ្ងៃទី2រកណាបានបាទហើយពេលដែលខ្ញុំ check in ហ្នឹងក៏អត់ចាប់អារម្មណ៍អីទាំងអស់គ្រាន់ថាម្ចាស់ condo គេហ្នឹងរបៀបជាគាត់ទិញនៅយូរហើយហើយគាត់ឈប់នៅហ្នឹងហើយគាត់ធ្លាប់ដាក់ជួលដាក់អីចឹងទៅដល់ពេលគាត់ឈប់នៅហ្នឹងលែងមានអ្នកជួលគាត់ធ្វើជាអូតែលសម្រាប់ភ្ញៀវទេសចរវិញគាត់អត់មកជួបយើងអត់ជួបអីទាំងអស់គាត់ឆាតជាមួយយើងតាម line ហើយបើយើងចង់បានសោហ្នឹងគាត់ប្រាប់ locker ថាសោហ្នឹងនៅ locker ទីម៉ានទីម៉ានហើយយើងបើកយកហើយចូល check in ខ្លួនឯងទៅខ្ញុំចូលទៅដល់ហ្នឹងឡើងចរាយន្តដូចជាជាន់ទី9ឬក៏19នេះដូចជា19ជាន់ទី19ខ្ពស់ដែរខ្ញុំចេញពីចរាយន្តហ្នឹងទៅគឺដូចជាមាន20កន្ទប់បន្ទប់ខ្ញុំគឺនៅចុងគេហើយកែងទៀតផ្លូវតល់មានលេខបន្ទប់ចាំលេខបន្ទប់អត់ចាំដូចជាម៉ាននេះអត់ចាំទេភ្លេចទេដឹងតើម្លងដូចថាបន្ទប់ខ្ញុំនៅនេះអញ្ចឹងមានបន្ទប់មួយជាប់ខ្ញុំហើយម្លងហ្នឹងអាចជាប់អាកន្ទប់ដែលជាប់ខ្ញុំហ្នឹងគឺម្លងពីខ្ញុំមកបន្ទប់ហ្នឹងមានយ័ន្តតសេរបៀបជាកបាក្បាលហើយខ្ញុំក៏អត់ចាប់អារម្មណ៍ច្រើនដែរវាកវេមកវាមអញ្ចឹងខ្ញុំអត់គិតថាជាយ័ន្តទេខ្ញុំគិតថាបន្ទប់ហ្នឹងរបៀបភ្ញៀវផ្សេងផ្សេងគេលេងប៉ាតម្សៅប៉ាតអីអញ្ចឹងទៅវាប្រឡាក់លេងអូត្រូវឲ្យពេលហ្នឹងចូលឆ្នាំអញ្ចឹងអាម្សៅគេលាបឲ្យវាប្រឡាក់គេលេងអញ្ចឹងទៅព្រោះវាមិនមែនជាយ័ន្តទាំងស្រុងទេខ្ញុំក៏ចូលធម្មតាចូលធម្មតាដៃគូខ្ញុំហ្នឹងគេចោះទៅទិញអីញ៉ាំអីចឹងទៅខ្ញុំនៅលើខ្ញុំចាប់ដើមសៀវឆ្អឹងខ្នងខ្ញុំប្រឡប់ដោយការទេទៅម៉ាក់និយាយគ្នាលេងធ្វើញេះញោះគាត់អញ្ចឹងចង់ចុះវីដេអូខលមួយគាត់ចឹងណាសួរសុខទុក្ខអញ្ចឹងចោះទៅដើម្បីប្រឡប់ខ្លួនឯងយើងរៀងព្រឺឆ្អឹងខ្នងតែនៅតែអត់អីនៅតែអត់អីអត់អីចឹងរហូតអាមាត់ហ្នឹងដល់ពេលគាត់មកវិញហើយខ្ញុំក៏ complain ថាអញ្ចេះបងឥឡូវបែងប្រាប់ម្ចាស់បន្ទប់តិចទៅឲ្យគេហៅអ្នកសម្អាតមកសម្អាតឲ្យយើងតិចទៅបន្ទប់ធំក្លិនមនុស្សប្រុសរបៀបភ្ញៀវនៅមុនអញ្ចឹងអត់ដឹងថាមនុស្សនៅនឹងប្រហែលអ្នកហើយដែលអត់សម្អាតដោយកម្រាលហ្នឹងក្លិនមនុស្សផុសជាប់ខ្នើយជាប់អីចឹងឡើងក្លិនមនុស្សហ្មងរបៀបញើសក្លិនញើសហ្នឹងហើយខ្ញុំអត់គ្រាន់តែអត់ពេញចិត្តអារឿងហ្នឹងហើយបន្ទប់អត់ដែរចេញមកអត់ដែរបោះហ្មងសិតតែដីហើយបន្ទប់ធូលីស្រាលស្រាលគឺក៏ខិចមែនតើខ្ញុំសងាក់មែនតើប៉ុន្តែយើងទៅណាអត់រួចទេដោយសារទី1អត់ដឹងទៅណាកើតអត់ជំរើសទី2យើងផេគេហើយទាំងអស់3យប់4ថ្ងៃហ្នឹង3យប់4ថ្ងៃហ្នឹងផេហើយអស់ហើយយើងធ្វើអត់កើតទេក៏អញ្ចឹងទៅនៅនឹងដបងដូចជាអត់អីដែរខ្ញុំអត់មានអារម្មណ៍ថាមិនដែរតែគ្រាន់តែយើងក៏ដឹងចេះភ័យប៉ុណ្ណាក៏ដោយយើងភិកច្រើនយើងនៅហ្នឹងយើងដើរលេងយើងអត់នៅក្នុងបន្ទប់ទេយើងគ្រាន់តែចូលតែងខ្លួនហើយនឹងគេញ៉េយើងចាញ់ក្រៅរហូតទេអញ្ចឹងមានអីតែខ្វល់ដល់ពេលខ្ញុំចុះទៅក្រោមភ្លាមខ្ញុំចាប់ផ្ដើមចាប់អារម្មណ៍គ្រប់កន្លោរបៀបថាខ្លោងទ្វារធំធំនៅក្នុងអាគារហ្នឹងណាសុទ្ធតែមានសរសេរអាយ័ន្តហ្នឹងទាំងអស់យ័ន្តពីកបោហ្នឹងទាំងអស់ គ្រាន់តែច្បាស់ច្បាស់អត់ដូចអានៅទ្វារហ្នឹងឯងច្បាស់ច្បាស់គ្រប់ឲ្យតែដល់នេះទ្វារនេះមួយយន់នេះមួយយន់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 គ្រាន់តែខ្ញុំដើរពីផ្លូវចូលរហូតដល់ចរាយន្តហ្នឹងយន់5ខ្ញុំគិតថាអត់និយាយទៅគឺអត់គិតច្រើនទៀតយើងឃើញអាគារគេដូច modern សុទ្ធតែកញ្ចក់អញ្ចឹងយើងថា modern ណាហើយមកលុកហ្នឹងសុទ្ធតែអូតែថ្លៃថ្លៃទាំងអស់សុទ្ធតែមួយយប់2 300ទាំងអស់អាផ្កាយ5អីចឹងអាគារស្អាតស្អាតទាំងអស់ហ្មងអញ្ចឹងយើងគិតថាប្រហែលដូចតែគ្នាហ្នឹងមិនទៅណាទេយប់ទី1ដែលខ្ញុំនៅហ្នឹងក៏អត់មានរឿងហេតុអីដែរតែគ្រាន់យើងមានអារម្មណ៍ថាខ្លាចចាយើងមានអារម្មណ៍ថាខ្លាចគឺស្រាវរហូតហើយចដាយន្តជន់ខ្ញុំហ្នឹងមមាញឹកខ្លាំងមែនតែនហ្មងខ្ញុំអត់លឺមនុស្សដើរចេញដើរចូលធម្មតាពេលដែលយើងនៅហ្នឹងមានមនុស្សជាប់យើងយើងលឺសលេងបិទបើកទ្វារហើយចេញចូលហីតាត់លឺឯងលឺទីងតែលឺតែចដាយន្តបើកដូចមានមនុស្សចេញចូលអញ្ចឹងហើយនៅជាប់បន្ទប់ខ្ញុំហ្នឹងមួយហ្នឹងដូចថាបន្ទប់ខ្ញុំនៅនេះអាបន្ទប់មានយន្តហ្នឹងនៅនេះបន្ទប់អាចប់ខ្ញុំហ្នឹងនេះផ្សេងទៀតបន្ទប់ឆ្វេងដៃរបស់ខ្ញុំហ្នឹងដូចមានមនុស្សនៅខ្ញុំឮសលេងដូចថាយើងកក់ក្ដៅដែរគាត់ថាមានដូចប្តីប្រពន្ធតាចាស់គាត់នៅមួយគ្នាចឹងគាត់ប្រើជីវិតបែបសាមញ្ញដល់ម៉ោង dinner ចឹងទៅគាត់រៀបបាយរៀបអីឮសលេងចានឆ្នាំងអង្គុះអង្គើចឹងលើកតុកលើកកៅអីចឹងទៅយើងសម័យឃើញរូបភាពអីចឹងយើងសម័យឃើញអញ្ចឹងហ្មងហើយពេលខ្លះក៏ឮនិយាយឮមាត់ឮកអីចឹងដែរយើងគិតថាសាមញ្ញហ្មងចាដូចជីវិតសាមញ្ញមួយចឹងស្រាប់តែដល់ថ្ងៃទី2ថ្ងៃទី2ហ្នឹងខ្ញុំចំណាយពេលនៅក្រៅច្រើនចំណាយពេលនៅក្រៅច្រើនអញ្ចឹងតែក៏ចាប់អារម្មណ៍ដែរថាគ្រប់ពេលដែលចេញចូលក្នុងអាគារហ្នឹងមនុស្សតិចមែនតើក្នុងមួយជាន់មួយជាន់ហ្នឹងគឺសឹងតែមួយជាន់មានតែ2 3កន្ទប់នៅវាចាស់ខ្លាំងពេកហើយកន្ទប់ដែលខ្ញុំដើរកាត់កន្ទប់គេផ្សេងផ្សេងបន្ទប់ខ្លះជាន់មួយខ្ញុំហ្នឹងណាទ្វារចំហចោលយើងអាចមើលទៅ under construction កំពុងតែជួសជុលហើយមុខកន្ទប់ដែលខ្ញុំចូលហ្នឹងណាពីដានបាក់ឃើញតយោទឹកឃើញអីពេញហ្នឹងខ្ញុំឆ្ងល់មានកូនចិត្តមួយឆ្ងល់អាគារនេះនៅថ្មីតាមិនបានអញ្ចឹងខ្ញុំដល់ម៉ោង search ទៀតដល់ម៉ោង FBI search ឈ្មោះអាគារហ្នឹងបានដឹងថាអាគារហ្នឹងសង់ហើយសម្ពោធនៅឆ្នាំ1998ខ្ញុំ20 70 30ឆ្នាំអីហ្នឹងចិត្តអីហ្នឹងចិត្តអីអើយបិទភ្នែកបិទច្រមុះនៅសិនហើយតែនៅយប់យប់គឺខ្ញុំអត់នៅទេព្យាយាមនៅមិនឲ្យចិត្តភ្លឺបានចូលគេបានចូលវិញគេដើរលេងអស់កម្លាំងមកដល់គឺស្លាប់គឺស្លាប់តងហ្មងហើយអាយប់ចុងក្រោយដែលខ្ញុំត្រូវ check out ហ្នឹងហ្មងគេយប់ចុងក្រោយហ្នឹងខ្ញុំគេអត់លក់ខ្ញុំគេអត់លក់ខ្ញុំត្រូវក៏គិតថាយើងត្រូវឡើងយន្តហោះម៉ោងរៀងភ្លឺដែររៀងព្រលឹមដែរយើងត្រូវទៅដល់នោះម៉ោង8អញ្ចឹងណា8 9ហ្នឹងអញ្ចឹងខ្ញុំគេអត់លក់ខ្ញុំរៀបអីវ៉ាន់ឲ្យហើយហ្មងទៅអីវ៉ាន់យើងច្រើនដែរហើយម៉ោងប៉ុន្មានខ្ញុំរៀបតាំងពីម៉ោង1រហូតដល់ម៉ោង5ភ្លឺហើយរៀបបដើលេងទូរស័ព្ទបដើអីឈៀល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 លេងចាឈៀលឈៀលស្ដាប់ចម្រៀងអីចឹងទៅហើយយើងក៏របៀបលឺសលេងពីកន្ទប់ជាប់ហ្នឹងតាមធម្មតាអញ្ចឹងពេលហ្នឹងខ្ញុំរៀបចំឲ្យបានចិត្តហើយរៀបចំឲ្យបានចិត្តហើយខ្ញុំចាប់ផ្ដើមចេញយើងចេញទៅមួយអញ្ចឹងទៅនៅវេរ៉ង់ដាហើយក៏លឺសលេងធន់លហៀងលហៀងពីកន្ទប់ជាប់ហ្នឹងហើយខ្ញុំគិតថាដូចជាអត់អីទេតាមធម្មតាចាស់ចាស់អញ្ចឹងខ្ញុំគិតថានៅជាប់ហ្នឹងមនុស្សចាស់ហ៎តឹងកង់ខ្ញុំអីស្មាននឹងអីគាត់ក្រោកឡើងគាត់ស្ដាប់ធម៌គាត់ប្រសាកាហ្វេអីខ្ញុំគិតថាដូចតែគ្នាហ្នឹងអញ្ចឹងហ៎ហើយទៅខ្ញុំក៏អត់អីទេយើងហើយហើយយើងចូលមកក្នុងវិញចូលមកក្នុងវិញខ្ញុំក៏អត់គេងដែរខ្ញុំនៅរៀបអីវ៉ាន់តរហូតដល់ភ្លឺហ្មងហើយខ្ញុំចាំដៃគូខ្ញុំហ្នឹងគាត់ងើបមកយើងចេញទៅទាំងអស់គ្នាហើយរៀបចេញហ្នឹងខ្ញុំក៏និយាយលេងជាមួយគាត់យើងអាសានិយាយលេងជាមួយគ្នាអញ្ចឹងនៅមួយគ្នាដល់ពេលខ្ញុំនិយាយថាអបងយមិញកង់គាត់ងើបស្ដាប់ធម៌ទាំងព្រលឹមហ្មងហេញហ្នឹងមួយថ្ងៃហ្នឹងនៅជាមួយគ្នាអារបៀបយើងនៅជាប់គ្នាអញ្ចឹងដឹងតែមានមនុស្សនៅក្ដុងក្ដាំងនៅអីអញ្ចឹងណាបើថាស្ងាត់កន្លងមកស្ងាត់រហូតស្រាប់សុកសុកមកលឺអញ្ចឹងមិនដឹងរត់ទៅណាទៅណីទេយើងក៏ដាយប់អញ្ចឹងគាត់គាត់ថាមានណាអូនអត់ទេនៅនឹងតាំងពីចូលមកហ្នឹងបងអត់មានលឺអីណាហើយកន្ទប់ជាប់យើងហ្នឹងគឺចាក់សោចាក់សោហើយមិនធម្មតាប៉ុណ្្នឹងទេវេរ៉ង់ដាហ្នឹងគឺសុទ្ធតែស្លែស្នឹមហើយមានប្រទាលដោះពាត់ពេញហ្នឹងហើយស្នួរកៅអៅក៏ច្រេះស៊ីអាតពួកកៅអៅហ្នឹងក៏ងាប់ចូលអស់ដែរខ្ញុំអត់ជឿខ្ញុំតែអើតមើលខ្ញុំភ្ញាក់កញ្ញាងយកហ្មងពេលដែលយើងអើតមើលឃើញហើយហ្នឹងគឺដូចអីដែលគាត់រៀបរាប់មកអញ្ចឹងណាអត់មានអីហ្មងអត់មានអីហ្មងគឺសិតតែរបស់ដែលគេបោះបង់ចោលហ្មងខ្ញុំអត់និយាយអីច្រើនទេគឺអស់វ៉ាលីរត់តែម្ដងភ្លាមភ្លាមហ្នឹងហ្មងភ្លាមភ្លាមហ្នឹងហ្មងអត់ចាំទេព្រោះអីវ៉ាន់យើងហើយដែរចាហើយហេញក៏ហើយចុះបើអត់ហើយពេលហ្នឹងធ្វើម៉េចទៅទឹកភ្នែកហ្នឹងបងអូតែគ្រាន់តែយើងគ្រាន់ព្រោះថាអាមនុស្សលងមានច្រើនប្រភេទខ្លះជាក្លិនខ្លះជាសលេងខ្លះជារូបភាពអីចឹងទៅតែនេះគ្រាន់តែយើងជាសលេងទេអញ្ចឹងខ្ញុំគិតថាវាអត់ទៅគួរឲ្យខ្លាចដូចឃើញស្រស់ស្រស់ដូចតែគ្រីសបាននិយាយមុនបាទ វាអាចនឹងដូចគ្រីសបាននិយាយថាកន្ទប់ហ្នឹងបែបមើលទៅដូចគ្រួសារដែលចំណាស់ចំណាស់ ចាប្តីប្រពន្ធចាស់ចាស់ ចាំបែបមិន ចាស់ ធ្វើមិនបាននឹកឃើញថាទៅដល់ប្តីប្រពន្ធចាស់ចាស់ ឮសលេងគាត់និយាយគ្នានៅថ្ងៃទី2ហ្នឹងគាត់និយាយគ្នាអីចឹងទៅឮតែចែកគ្នាសើចក្អាកក្អាយអីចឹងពេលខ្លះនិយាយទៅគឺធ្វើឲ្យយើងមានអារម្មណ៍ថា3ថ្ងៃហ្នឹងណាគឺមនុស្សមានមនុស្សនៅជាប់បន្ទប់យើងហ្នឹងគឺរស់នៅជីវិតសាមញ្ញប្តីប្រពន្ធចាស់ចាស់ហើយឮមាត់យាយគាត់និយាយជាមួយតាហ្នឹងអញ្ចឹងណា អូយើងឮសលេង ឮហ្មងបងឮដោយសារបន្ទប់យើងជាប់គ្នាហើយបន្ទប់ខ្ញុំគឺខ្ញុំបើកប្អួរចោលរហូតហ្មង អា តែយើងក៏អត់ដែរទៅអើតមើលតាមវេរងដែរ អត់ដែរទៅអើត ព្រោះយើង បាទ មកតែគេងទេ ចាខ្ញុំអត់ដែរអើតប៉ុន្តែដៃគូចាស់ខ្ញុំហ្នឹងគាត់ធ្លាប់គាត់ធ្លាប់អើតគាត់អើតតាំងពីថ្ងៃដំបូងគាត់អ្នកបកកែខាងរុករហ្មងឆ្ងល់ច្រើន គាត់ត្រូវមើលមកជុំអី ចា បាទតែប៉ិតទៅចេះដោយសារហេតុអីបានងាយស្រួលឮដោយសារវាជាប្រភេទ condo ចា condo សើចលឺផឹកស៊ីជុលកែវអីក៏ឮដល់បន្ទប់គេដែរបើ ចា តែអត់ទេ សំបីតែម៉ាស៊ីនយើងផ្លុំសក់ណា ចា ក៏លឺដល់កន្ទប់គេដែរ ឮ ហ្នឹងហើយលឺមិនសិន នេះដល់ថាគាត់របៀបរៀបបាយរៀបអីចឹងយើងលឺអាហ្នឹងតែឲ្យយើងលឺហ្មងហើយខ្ញុំលឺតែម្នាក់ឯងដល់ពេលអញ្ចឹងខ្ញុំសួរទៅសួរមក3ថ្ងៃហ្នឹងគឺខ្ញុំម្នាក់ឯងសុទ្ធហ្មង អើយើងយើងក៏ណាតែនឹកឃើញសួរថាលឺសលេង ចា គេនិយាយគ្នាអត់ តែ ណា សាមញ្ញយើងសាមញ្ញ រឿងធម្មតាទូទៅ យើងគិតក្នុងចិត្តឲ្យសម័យសម័យមើលតាយាយពងញ៉ាំបាយ ចា អីចឹងចឹងទៅណា អឺរឿងនេះវាមិនសូវជាគួរឲ្យខ្លាចមែនទេដោយសារវាជាជាសលេងអញ្ចឹងឯងអ្នកនរគ្នាដោយសារដូចខ្ញុំបាននិយាយអញ្ចឹងគឺលងជាសលេងគឺដែលលងកម្រិតស្រាលបំផុតហើយអត់ទេស្រាលបំផុតក្លិន ហ្នឹង ក្លិនក្លិនបើគេលងជាក្លិនអត់សូវអីទេត្រូវ អត់ស្អី ចា យើងចូលព្រៃធំក្លិនចេះចោចេះចោអីយើងអត់សូវអីទេណា ចា អាទី2សំឡេងអាទី3 រូបភាពហ្មង ទឹកទឹកទឹកអាភ្លើងអាបិទបើកបិទបើកភ្លើង ហ្នឹងហើយហ្នឹងហើយ រូបភាពហ្នឹងមកវគ្គចុងក្រោយ ហ្នឹងហើយ ចា មេវគ្គបញ្ចប់ហ្នឹង វគ្គចុងក្រោយ ចុះណែឯងគិតថាអឺអមនុស្សមានពិតប្រាកដអត់ ខ្ញុំដូចខ្ញុំនិយាយចឹងបងខ្ញុំនៅតែគិតថា50 50ទោះខ្ញុំធ្លាប់ឃើញហើយមិនក៏ដោយ យើង ខ្ញុំអត់ជំរុញអីណាគេម្នាក់ជឿថាវាជាការពិតវាជារឿងអីអីចឹងខ្ញុំអត់ជំរុញទេ ចុះដោយសារណែឯងធ្វើការនៅតាក់តងការងារ DJ MC អញ្ចឹងភាគច្រើនចេញធ្វើការដល់កណ្ដាលយប់ជ្រៅ គឺកណ្ដាលយប់កណ្ដាលយប់ជ្រៅហ្មងបើជំនាន់ដែលយើងធ្វើ full time នៅ club របៀប resident ប្រចាំ club មួយមួយភាគច្រើនគេចេញមកម៉ោង2 អញ្ចឹងនៅតាមផ្លូវអីធ្វើតាតាមផ្លូវអីអត់ដែរអីណា ដូចជាអត់ដែរអីទេបងគ្រាន់ថាបើកាលដូចថាអាកាល2016ដែលខ្ញុំនិយាយថាខ្ញុំធ្លាប់ឃើញធ្លាប់អីហ្នឹងណាអាហ្នឹងគឺដូចយើងដាក់ខ្លាំងអញ្ចឹងជិះកាត់កន្លែងកណោសម្រាមអញ្ចឹងឃើញគេអង្គុយជុំគ្នាហូប buffet ហ្មង buffet ផ្លូវបំបែកហ្មង ឃើញម្នាក់ឯងឬក៏ឃើញជុំគ្នា ខ្ញុំឃើញម្នាក់ឯងដំបូងដល់ពេលយូរទៅអារបៀបមិត្តភក្តិដែលយើងដើរជាមួយគ្នាអីចឹងទៅអ្នកដែលអត់ធ្លាប់ជឿធ្លាប់ថាយើងទៅណាមកណាមានអារម្មណ៍ថាអត់សូវស្រួលតិចឆ្អឹងខ្នងតិចអីចឹងទៅគាត់របៀបពេបមាត់ចឹងណាហូយគ្មាននេះកែធ្វើដូចក្នុងរឿងអីអីចឹងទៅជាគាត់នឹងឃើញដែរយូរទៅដល់ថាគាត់ស្រៀងស្វឹងសឿងសឿងអីចឹងគាត់ថាគាត់ឃើញនេះឃើញនោះអីចឹងណាហើយគាត់ស្រែកយំអត់ឈប់ទេស្រែកយំអត់ឈប់ទេហើយឡើងគាត់ងើបពីគេងមកវិញខ្សែអំបោះពាត់កន្ទប់ហើយពេញដៃពេញជើងគាត់យកហ្មង និយាយទៅអត់ជឿអត់ជឿដល់ពេលជឿគឺខ្លាំងជាងយើងទៀត ខ្លាំងហ្មងគឺ យល់យល់អូខេហើយអ្នកនរគ្នាយល់ឃើញមិនដែរចំពោះសាច់រឿងគ្រីសដែលគាត់បានចែកម្លែកទៅកាន់អ្នកនរគ្នានៅសប្តាហ៍ហ្នឹងសង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តជាមួយនឹងអេពីសូតមួយនេះហើយកុំភ្លេច comment បេះដូងបបតខាងក្រោម